ីសូតថ្មីបរិយាកាសថ្មីហើយថ្ងៃនេះខ្ញុំមានភ្ញៀវកិត្តិយសដ៏ពិសេសមែនតើដែលខ្ញុំកម្រងនឹងអញ្ជើញប៉ុន្តែចៃដន្យអីខ្ញុំតាក់ទងទៅក្រុមការងារគាត់គេរុញគាត់មកតដែលឥឡូវខ្ញុំនៅសន្តាគារបរិយអង្គរបាទនៅសៀមរាបបាទបរិយអង្គររីសតអេនស្ប៉ាឈ្មោះពេញហ៎ហើយបើសិនជាអ្នកដែលគាត់ធ្លាប់មើលវីដេអូខ្ញុំគឺនឹងឆ្ងល់ថាហេតុអីខ្ញុំតែងតែមកហ្នឹងឥឡូវខ្ញុំមានឱកាសនឹងបកស្រាយក៏ដូចជាឲ្យអ្នកទាំងអស់គ្នាស្គាល់ពីប្រវត្តិក៏ដូចជាចំនួនផ្សេងៗដែលពួកគាត់មានហើយនៅក្នុងវគ្គនេះផងដែរគឺយើងផ្ដោតទៅលើវិស័យទេសចរនៅក្នុងស្រុកនៅក្នុងសៀមរាបក៏ដូចជាវិស័យបដិសណ្ឋារកិច្ចដែលភាគច្រើនគឺយើងអត់បានដឹងបាទហើយយើងនឹងជួបភ្ញៀវកិត្តិយសរបស់យើងគឺមនីរដ្ឋដែលយើងស្គាល់គាត់ថាជីចាស៊ីបាទជំរាបសួរជំរាបសួរអូបាទអញ្ចឹងប្រិមត្តដែលកំពុងស្ដាប់បើសិនជាអត់ដឹងខ្ញុំប្រាប់បន្តិចថាគាត់និយាយទៅបើនិយាយភាសាសាមញ្ញគាត់ថាកូនម្ចាស់ហូតែលក៏ប៉ុន្តែមិនមែនតែប៉ុណ្្នឹងទេគឺគាត់មានការប្រវត្តិក្នុងការរៀនសូត្របានឆ្ងាយមែនតើដូចជាត្រៀមនៅស្វីសហ៎ចាបងសូខ្ញុំតែម្ដងខ្ញុំចាប់ដើមតាំងពីខ្ញុំអាយុ12 13ឆ្នាំខ្ញុំទៅចាក់ភពអង់គ្លេសអូខេបាទយើងទៅរៀននៅGirl boarding school នៅចក្រភពអង់គ្លេស All girl boarding school ហ្មង Girl boarding school ចានៅ London អូខេអញ្ចឹងយើងក៏ graduate វិទ្យាល័យនៅចក្រភពអង់គ្លេសក៏បន្តទៅ University of Manchester នៅអង់គ្លេសដូចគ្នាយើងរៀនបញ្ញាបត្រផ្នែកគ្រប់គ្រង specialize in marketing អូខេចាបងហើយបានបន្ទាប់ពីហ្នឹងមកបានខ្ញុំចេញទៅ Swiss Switzerland ខ្ញុំរៀនអនុបណ្ឌិតផ្នែកគ្រប់គ្រងសន្តិការអន្តរជាតិ International Hotel Management បាទនិយាយទៅមុខជំនាញដែលរៀនហ្នឹងគឺចាក់មកការងារដែលធ្វើសពថ្ងៃហ្មងចា marketing បូកជាមួយនឹង hotel បាទខ្ញុំពេលដែលខ្ញុំដំបូងយើងជួបតែកគ្នាយូរណាតាក់ទងថាយើងបានរៀននៅផ្នែកហ្នឹងខ្ញុំភ្ញាក់ដែរព្រោះនៅក្នុងស្រុកយើងដូចជាមានផ្នែកហ្នឹងដែរប៉ុន្តែស្ទាត់តែអ្នកនៅផ្នែកខាងឆ្លងវិស័យទេសចរឆ្លងវិស័យបដិសណ្ឋារកិច្ចមកមិនគាត់ប្រហែលជារករវិធីសាស្ត្ររៀនអញ្ចឹងណាហើយខ្ញុំអត់ដឹងថាគេមានអាហ្នឹងសោះហើយបាទអាចឆែខ្ញុំតិចបាននេះថាអ្វីទៅដែលជាបទពិសោធន៍យើងរៀននៅ Swiss តាក់ទងជាមួយនឹងវិស័យគ្រប់គ្រងតាលីហ្នឹងតើគេបរៀនពីអីខ្លះទេនៅ Switzerland ជាទូទៅគេទទួលស្គាល់ថាជាប្រទេសដែលមានការអប់រំផ្នែកបដិសណ្ឋារកិច្ចល្អជាងគេនៅលើពិភពលោកគាត់បង្រៀនយើងគ្រប់ផ្នែកទាំងអស់ខ្ញុំអាចនិយាយបានថាគេចែកចេញជាពីរធំធំទី1គេបង្រៀនពី theory អញ្ចឹងយើងរៀនពីមេរៀននៅលើសៀវភៅប៉ុន្តែមួយទៀតគេបង្រៀនពី practical អញ្ចឹងយើងរៀនចំណេះធ្វើមួយយើងរៀនចំណេះពីសៀវភៅហើយមួយទៀតយើងរៀនពីចំណេះធ្វើអញ្ចឹងចំណេះធ្វើហ្នឹងគេបង្រៀនយើងគ្រប់ផ្នែកទាំងអស់តាំងពីរបៀបទទួលភ្ញៀវ receptionតែយើងគួរ check in ភ្ញៀវបែបណាតែយើងគួរសម្អាតបន្ទប់បែបណាយើងគួរចំអិនម្ហូបបែបណាយើងគួរបម្រើភ្ញៀវសេវាកម្មនៅក្នុងភោជនីយដ្ឋានបែបណាគេបង្រៀនយើងគ្រប់ជ្រុងជ្រោយទាំងអស់ហើយដល់ពេលនៅក្នុង theory ហ្នឹងគេបង្រៀនយើងពីរបៀប marketing របៀបគ្រប់គ្រងហិរញ្ញវត្ថុរបៀបគ្រប់គ្រងធនធានមនុស្សលក្ខណៈចា៎អូខេតាក់ទងជាមួយនឹងវិស័យបដិសណ្ឋារកិច្ចដែលយើងរៀននៅ Swiss ហ្នឹងគឺមានទ្រឹស្ដីមានការអនុវត្តអីចឹងដូចខ្ញុំនឹកឃើញយើទៅពេលដែលសួរសំណួរហ្នឹងខ្ញុំនឹកឃើញហ្មងនឹកឃើញការដែលខ្ញុំថាទៅរៀនផ្នែកថតរូបនៅក្រៅហ្នឹងគេសួរថាគាត់ថាថតរូបហ្នឹងរៀនធ្វើអីហើយបញ្យលដូចចាស់ស៊ីបញ្យលគេមិញអញ្ចឹងគឺយើងតោះឥឡូវយើងបកស្រាយព្រោះពេលខ្លះអ្នកដែលគាត់អត់បានដឹងថាវិស័យហ្នឹងទាមទារខ្លះដូចយើងសប្តាហ៍ថ្ងៃអញ្ចឹងយើងមានគេថាចំនួនជាច្រើននៅសៀមរាបនេះផ្ទាល់
ដែលយើងផ្ដល់សេវាកម្មទៅលើវិស័យស្នាក់នៅយើងនិយាយភាសាសាមញ្ញឲ្យពួកគាត់យល់ក៏មកគេលោកភាសាផ្លូវការក៏ស្ដាប់យល់យើងមានសន្តាគមន៍យើងមានកន្លែងភោជនីយដ្ឋានណាយើងមានសន្តាគមន៍នេះយើងមានច្រើនប្រភេទទៀតចាចាយើងមើលយើងមានបរិយអង្គររីសតយើងមាន Lotus Blanc យើងមាន Twist Twist ហ្នឹងវារៀងសម្រាប់ក្មេង Steel មិន Steel ទេនិយាយចាស់ពាក Steel ពាក Steel ឥឡូវក៏រៀង Negative ដែរក្មេងៗហ្នឹងហើយហើយដល់ពេលអញ្ចឹងអ្នកខ្លះគាត់គាត់គេតាំងគាត់ថាចំនួន1យើងអត់ចាំបាច់ត្រូវមានអីផ្សេងផ្សេងដូចox club ដូចមុតិតាស្ប៉ាហ្នឹងគឺវា support នេះទៅវិញទៅមកនិយាយទៅបើគាត់ឲ្យខ្ញុំសង្កេតមើលវាខាងក្រៅមើលទៅដូចជាសបុកពីងពីងមួយ like a system of spider web ជាប្រព័ន្ធសបុកពីងពីងមួយដែលវា control គ្នាណាតើសម្រាប់យើងដោយសារយើងមានបបិសោតរៀនហើយពេលដែលយើងទៅហើយយើងមកវិញតើអ្វីទៅដែលយើងបានរៀនពីបបិសោតដែលយើងរៀនមកពីខាងក្រៅដែលយើងគិតថាយើងនេះអាចបន្ថែមទៅលើតែខ្ញុំអត់ចង់ឲ្យប្រៀបធៀបថាងយើងអត់មានអីគេមានអីមិនមែនជាទូទៅតែយើងទីរៀនខាងក្រៅយើងឃើញរបស់ណាដែលយើងអាចនាំចូលបានតើសម្រាប់បទពិសោធន៍ផុនជេស៊ីហ្នឹងតើអ្វីទៅដែលជេស៊ីដំបូងគេដែលមកហ្នឹងយើងគិតគូរវាថាយើងនឹងយកមកពងពងនឹងបន្ថែមអរគុណមកសម្រាប់សំណួរខ្ញុំផ្ទាល់គិតថាបដិសន្តារកិច្ចនៅក្នុងស្រុកខ្មែរហ្នឹងគឺយើងមានភាពល្អច្រើនល្អពីធម្មជាតិតែម្ដងជាងវាដូចជាចំណុចដែលខ្ញុំតែនិយាយទៅកាន់ក្រុមការងារអញ្ចឹងថាពួកយើងដូចជាដុំពេជ្រមួយដែលគ្រាន់តែត្រូវការខាត់ដុសកែឆ្នៃបន្តិចទៀតគឺ perfect តែម្ដងអូខេកូនខ្មែរពីធម្មជាតិមកយើងមានបេះដូងនៅក្នុងការបម្រើសេវាកម្មធៀបទៅយើងមិនចង់ថាវាយតម្លៃទៅប្រទេសអ្នកជិតខាងទេប៉ុន្តែខ្ញុំផ្ទាល់ខ្ញុំធ្លាប់ធ្វើការនៅសិង្ហបុរីហើយក៏ធ្លាប់ធ្វើការនៅហុងកុងចាយើងធ្លាប់ធ្វើការនៅក្នុងប្រទេសដែលគេមានការអភិវឌ្ឍខ្ពស់បាទនៅក្នុងពេលដែលប្រទេសអភិវឌ្ឍខ្ពស់ជាទូទៅទំនាក់ទំនងរវាងមនុស្សតែងតែមានការឃ្លាតឆ្ងាយបន្តិចធម្មតាភាសាអង់គ្លេសថា advancement of technology or economic development វាតែងតែធ្វើឲ្យមនុស្សគាត់រៀងឃ្លាតឆ្ងាយពីគ្នាដូច្នេះនៅពេលណាដែលប្រទេសគេឃ្លាតឆ្ងាយបដិសន្តារកិច្ចរបស់គេចេញមកក៏មិនបើយើងនិយាយថាអារម្មណ៍ព្រោះបដិសន្តារកិច្ចវាតាក់ទងទៅនឹងអារម្មណ៍ច្រើនព្រោះយើងព្យាយាមផ្ដល់ភាពកក់ក្ដៅឲ្យទៅកាន់អតិថិជនទៅកាន់ភ្ញៀវរបស់យើងអញ្ចឹងអារម្មណ៍របស់យើងនៅពេលដែលយើងប្រស័យតាក់ទងជាមួយនឹងក្រុមការងារនៅស្រុកគេនោះក៏មិនសូវជាចិត្តស្និទ្ធគ្នាម៉ែនដែរប៉ុន្តែអ្វីដែលគេមានចំណេះអញ្ចឹងពីធម្មជាតិគេមិនជាឈ្នះយើងទេចាប៉ុន្តែចំណេះដែលគេមានស្តង់ដារដែលគេមានគេ implement អ្វីដែលគេហៅថា SOP Standard Operating Procedure របស់គេវា strong វាខ្លាំងគេអាចដើរទៅបានឆ្ងាយជាងយើងខ្ញុំតែងជឿជាក់ថាបើសិនជាកូនខ្មែររបស់យើងមានបេះដូងអីពីធម្មជាតិយើងមានហើយតែបើយើងអាចបូកបន្ថែមជាមួយនឹងស្តង់ដារជាមួយនឹងចំណេះដឹងនៃការធ្វើបន្ថែមទៀតខ្ញុំគិតថាយើង perfect តែម្ដងពីព្រោះគេចេះតែមិនប្រកបថាគេមានបេះដូងដូចពួកយើងទេពួកយើងមានបេះដូងចឹងចំណេះអាចពង្រៀនបានដូច្នេះចំពោះខ្ញុំគិតថានៅក្នុងការសិក្សាមកពីប្រទេសគេនៅពេលដែលខ្ញុំត្រឡប់មកដល់ប្រទេសខ្មែរដំបូងតំណងយើងព្យាយាម implement ដាក់ដំណើរការទៅជាមួយនឹងប្រព័ន្ធ SOP ចឹងយើងធ្វើអ្វីក៏ដោយយើងព្យាយាមឲ្យមានស្តង់ដារត្រឹមត្រូវពីមុនដោយសារតែ business របស់ក្រុមគ្រួសារខ្ញុំតែម្ដងយើងចាប់ដើមពីដើមកំណើតតូចទេសម្បើកវងកញ្ចក់បន្តិចដើម្បីជម្រាបបងពីដំណើរដើមតោងនៃអាជីវកម្មរបស់ក្រុមហ៊ុននេះមិនបាច់បើគេខ្ញុំចង់សួរដែរអញ្ចឹងឥឡូវដាក់មកបាច់បើគេហ្នឹងយើងបិទវងកញ្ចក់មកវិញយើងនិយាយយកចាបងអញ្ចឹងសម្រាប់ក្រុមហ៊ុន Innotality របស់យើងចាប់ដើមពីចូលក្នុងវិស័យបដិសន្តារកិច្ចតាំងពីឆ្នាំ1997អ្នកម៉ាក់របស់ខ្ញុំផ្ទាល់ពីមុនគាត់គ្រាន់តែជាអ្នកលក់
ថ្នាំបាទ pharmacist អ្នកជា pharmacist គាត់ប្រកបរបរ pharmacy ប៉ុន្តែដោយជាយថាហេតុដែលបងស្រីរបស់ខ្ញុំព្រោះនាងខ្ញុំមានបងស្រីមួយទៀតចាគាត់បានបាត់បង់ជីវិតហើយនៅចំពីមុខហាង pharmacy នឹងតែម្ដងគ្រោះថ្នាក់ចរាចរណ៍ដែលកើតឡើងនៅពីមុខ pharmacy របស់អ្នកម៉ាក់ខ្ញុំតែម្ដងអញ្ចឹងសម្រាប់ឪពុកម្ដាយណាក៏យើងពិតជាពិបាកនឹងទទួលយកនឹងការវិលត្រឡប់ទៅប្រកបមុខរបរនៅចំកន្លែងមួយដែលកូនយើងបាត់បង់ជីវិតយើងនិយាយឆ្ងាយស្រួលស្ដាប់ដូច្នេះគាត់ក៏បានសម្រេចចិត្តឈប់ធ្វើការងារ pharmacy នឹងហើយក៏គាត់មកធ្វើការងារនៅផ្ទះម្ដងជា stay at home mom អញ្ចឹងកាលនោះនៅក្នុងឆ្នាំ1995បាទចានៅក្នុងឆ្នាំ1995ប្រទេសរបស់យើងនៅក្រោមស្ថានភាពដែលមានការនិយាយតានតឹងនិយាយតែជំនាន់ហ្នឹងឡើយចាដូច្នេះនៅពេលដែលម៉ាក់ខ្ញុំគាត់នៅផ្ទះប៉ារបស់ខ្ញុំគាត់នៅសមរភូមិបាទប៉ាគាត់នៅក្នុងនិយាយគេចេះនិយាយទៅគាត់ប៉ាគាត់នៅក្នុងវិស័យរដ្ឋបាទបាទឪពុកខ្ញុំដូចគ្នាខ្ញុំយល់និយាយថាគាត់បំពេញតួនាទីតបកិច្ចគាត់បំរើជាតិបំរើជាតិចាយើងនិយាយចេះវិញព្រោះអីព្រោះក្មេងជំនាន់ឥឡូវក៏ស្អប់អត់យល់ដែរយើងថាគាត់ទៅបំរើជាតិនិយាយចេះហ្នឹងហើយអញ្ចឹងចំពោះប៉ាគាត់មានកាតព្វកិច្ចបំរើជាតិអញ្ចឹងគាត់នៅសមរភូមិដល់ម៉ាក់គាត់នៅផ្ទះម្នាក់ឯងហើយកាលនោះគាត់មានបងប្រុសខ្ញុំមួយព្រោះបងស្រីរបស់ខ្ញុំគាត់ចែកឋានទៅតែនៅសល់បងប្រុសមួយបងហ្នឹងបងហ្វីណងហ្នឹង idol បាទអញ្ចឹងម៉ាក់ជាមួយនឹងបងភីនឹងគាត់នៅផ្ទះហើយដល់ពេលស្ថានភាពមានការតានតឹងពេលនោះមានជនជាតិបរទេសច្រើនដូចជនជាតិអាមេរិកគាត់អាសាដើរកាត់ទៅវិញទៅមកនៅមុខផ្ទះរបស់នាងខ្ញុំនឹងផ្ទះនេះតែម្ដងទីតាំងបូរីអង្គរនេះតែម្ដងចាតែនៅខាងមុខឥឡូវនេះយើងនៅខាងក្រោយគាត់អាសាដើរកាត់ហើយគាត់ក៏គោះទ្វារផ្ទះគាត់ថាគាត់សុំកន្លែងស្នាក់នៅចាដោយសារគាត់ឃើញយើងមានផ្ទះសំរុំគាត់សុំកន្លែងស្នាក់នៅទេចាហើយអ្នកម៉ាក់ក្នុងនាមជាម្ដាយម្នាក់ដែលមានបេះដូងក្នុងការអាណិតស្រឡាញ់អ្នកជុំវិញខ្លួនហើយក៏ខ្លួនឯងផ្ទាល់ទៅតែបាត់បង់មនុស្សដែលខ្លួនឯងស្រឡាញ់ដែរក៏ចិត្តល្អគេសុំនៅក៏ឲ្យគេនៅទៅចាមិនបានទៅជាគិតច្រើនពីប្រវត្តិរូបរបស់បុគ្គលនោះទេចាគេសុំនៅក៏ឲ្យគេនៅចុះចាព្រោះយើងក៏គិតថាយើងក៏មានមនុស្សគ្រប់គ្រាន់បើថាមានការអីក៏អាចជួយបានចាដូច្នេះក៏ឲ្យគេនៅតែនៅពេលដែលគេនៅហើយគេចាក់ចេញទៅគេឲ្យលុយមកយើងឬឲ្យថវិកាមកយើងចាអញ្ចឹងម៉ាក់គាត់មានប្រសាសន៍ថាអត់យោទេទុកចោះគេប្រាប់ថាអត់ទេទុកទៅនឹងស្រុកគេគេហៅថាអូតែលចាបណ្ដាខ្ញុំមកស្នាក់នៅហើយខ្ញុំជូនជាប្រាក់កម្រៃសម្រាប់ការស្នាក់នៅចាដូច្នេះភាសាអង់គ្លេសគេហៅថា word of mouth បានន័យថាអ្នកមកគេងហើយគាត់ទៅប្រាប់គេតទៀតទៅផ្ទះហ្នឹងស្រួលនៅក្នុងងាយស្រួលនៅក្នុងការស្នាក់នៅចាអញ្ចឹងពី1 2 1ទៀតក៏ចាប់ផ្ដើមសម្បូរភ្នៅជនជាតិបរទេសដែលកាលនោះពួកគាត់ជាទាហានអ៊ុនតាអូខេចាចាគាត់គាត់នាំគ្នាមកស្នាក់នៅនៅផ្ទះរបស់នាងពួកនាងខ្ញុំផ្ទាល់តែម្ដងហ្នឹងហើយដល់ពេលឆ្នាំ1996ឈានចូល97ប៉ាគាត់បានត្រឡប់មកវិញលោកប៉ាគាត់ត្រឡប់មកពីសមរភូមិវិញគាត់ថាមិនអាចយកមនុស្សដែលមិនស្គាល់ពីសមាសភាពឲ្យមកស្នាក់នៅក្នុងផ្ទះទេបងដឹងស្រាប់ហើយតែពីជំនាន់នោះចាវាមានបទពិសោធន៍ប៉ុណ្ណាដូច្នេះគាត់បានប្រាប់ម៉ាក់ថាឲ្យបញ្ឈប់នៅមុខរបរនោះក៏ប៉ុន្តែសម្រាប់អ្នកម៉ាក់តែម្ដងគាត់សួរទៅលោកប៉ាវិញថា
បញ្ឈប់តើបានអ្វីចិញ្ចឹមក្រពះពីព្រោះវាបានខ្លាយទៅជាមុខរបរប្រចាំគ្រួសារមួយបាត់ទៅហើយពីព្រោះប៉ាគាត់នៅសមរភូមិអញ្ចឹងគាត់បានមកជួយតាក់ទងទៅនឹងការរស់ស៊ីទេចាតែអ្នកម៉ាក់គាត់ត្រូវត្រង់គ្រួសារតាមវិធីនោះដូច្នេះលោកទាំងពីរក៏បានរោដំណោះស្រាយរួមគ្នាមួយគឺបានឈប់ដាក់ភ្នៀវនៅផ្ទះខ្លួនឯងប៉ុន្តែទៅទិញផ្ទះមួយទៀតផ្ទះអ្នកចិត្តខាងនៅជាប់របងតែម្ដងហើយបានបង្កើតទីតាំងនោះคล้ายទៅជាភូមិគ្រឹះមិនទាន់មានឈ្មោះទេដំបងឡើយមិនទាន់មានឈ្មោះទេភូមិគ្រឹះដែលមាន8បន្ទប់បុគ្គលិក2នាក់បុគ្គលិក2នាក់នោះម្នាក់ជាយើងអាចថាតកងឡានហើយម្នាក់ទៀតជាបងពីនឹងតែម្ដងអូចាអញ្ចឹងយើងមានមិននេះកុំឲ្យពិបាករកបុគ្គលិកចាអញ្ចឹងយើងមាន8បន្ទប់ហើយបុគ្គលិក2នាក់អញ្ចឹងផ្ទះយើងនៅខាងឆ្វេងផ្ទះនៅខាងឆ្វេងហើយភូមិគ្រឹះនោះនៅខាងស្ដាំវិវត្តនៃការធ្វើរបស់យើងយើងធ្វើបានរត់តែយូរគេស្គាល់រត់តែច្រើនថ្ងៃមួយក៏មានបុគ្គលម្នាក់នាងខ្ញុំអត់ស្គាល់ឈ្មោះគាត់ទេចាប៉ុន្តែបើសិនជាគាត់បានមើល podcast ហើយគាត់អាចចេញមកប្រាប់ថាជាគាត់ក៏ពួកយើងពិតជាចង់ស្វែងរកគាត់ដែរគាត់បានដើរកាត់នៅមុខភូមិគ្រឹះរបស់យើងមុខផ្ទះរបស់ពួកខ្ញុំហើយគាត់បានប្រាប់គាត់សួរតែអ្នកម៉ាក់ថាមីងមិនព្រមដាក់ឈ្មោះអាជីវកម្មឲ្យស្រួលទៅចាមីងធ្វើអត់ឈ្មោះអញ្ចឹងធ្វើមិនបានយូរទេហើយនៅពេលនោះហើយបានម៉ាក់គាត់សម្រេចចិត្តដាក់ឈ្មោះទៅជាភូមិគ្រឹះបូរីអង្គរអញ្ចឹងភូមិគ្រឹះបូរីអង្គរយើងចាប់ដើមមកពី8បន្ទប់បុគ្គលិក2នាក់មួយជំហានម្ដងយើងក៏វិវត្តឡើងបានទៅដល់20បន្ទប់40បន្ទប់រហូតងាកមកខាងឆ្វេងវិញផ្ទះខ្លួនឯងវាយផ្ទះខ្លួនឯងអាប់ក្រេតទៅជាសន្តាគារចាបងបន្ទាប់មកនៅពេលដែលយើងអាប់ក្រេតផ្ទះខ្លួនយើងទៅជាសន្តាគារពេលនោះយើងចាប់បានមានយើងអាចថា2អគារខាងឆ្វេងដៃហ្នឹងហៀងធំបន្តិចទៅចាហើយខាងស្ដាំដៃហ្នឹងហៀងទូចបន្តិចទៅហើយយើងរ៉ាន់យើងអូប៉េរ៉េតទាំង2អគារបាទនៅពេលដែលយើងដាក់ភ្នៀវបានពួកខ្ញុំតែនិយាយថាបတ်ពិសោធន៍បង្រៀនមនុស្សពេលនោះម៉ាក់គាត់អត់មានបတ်ពិសោធន៍នៅក្នុងវិស័យបដិសណ្ឋារកិច្ចទេដូចបងនឹងស្រាប់ហើយប៉ុន្តែអ្វីដែលអ្នកម្ដាយខ្ញុំមានដោយសារប៉ាគាត់នៅក្នុងវិស័យរដ្ឋអភិបាលរយៈពេលយូរដូច្នេះអ្នកម៉ាក់គាត់ធ្លាប់មានបទពិសោធន៍ច្រើននៅក្នុងការ host guest របស់ប៉ាទទួលភ្ញៀវអូបាទបាទចាដោយសារមានអ្នកមុខអ្នកការលោកអញ្ជើញមកខេត្តសៀមរាបតាំងពីសម័យនោះអ្នកម៉ាក់ខ្ញុំគាត់ជាអ្នកទទួលភ្ញៀវចាយើងមាននៅផ្ទះផងយើងក៏មានទៅដល់ដំណាក់រាជវាំងក៏មានដែរចាអញ្ចឹងអ្នកម៉ាក់គាត់មានបទពិសោធន៍ខាងបដិសណ្ឋារកិច្ចច្រើនប៉ុន្តែមិនមែនជា professional ដើម្បីធ្វើការប្រកបអាជីវកម្មនេះចាប៉ុន្តែនៅពេលដែលភ្ញៀវគាត់មកហ្នឹងអ្នកម៉ាក់គាត់ចេះដូចតែយើងរៀបចំចេញពីចិត្តយើងមិនដឹងថាអា SOP គេនឹងស្អីទេចាតែចេញពីចិត្តមកន័យថាបើយើងចិត្តផ្លែឈើយើងចិត្តឲ្យគាត់មួយចានដែរចាបើយើងហូបកន្ទាវយើងហៅគាត់ហូបកន្ទាវជាមួយយើងដែរមិនមានអ្វីជាស្តង់ណាទេលោកតែនិយាយរឿងកំ plaign 2-3ចែកជាមួយនឹងកូនចៅថានៅក្រៅផ្ទះរបស់ពួកខ្ញុំមានបឹងមួយបឹងទូចទេបងpond a fish ba ba យើងមានត្រីយើងមានផលិតចឹងតែហ្នឹងហើយជនជាតិអាមេរិកគាត់មកគាត់ថា swimming poolគាត់លោតចូលនៅក្នុងបឹងហ្នឹងហើយគាត់ហែលទឹកទៅចាហើយជើងគាត់ហ្នឹងរុំឆ្ពាន់ជាមួយនឹងផលិតរបស់យើងចាហើយត្រីចឹកជើងអីពេញហ្នឹងយើងជាខ្មែរនៅជំនាន់នោះយើងសើចយើងគិតថាយីពួកនេះឆោតចោតចាចាហើយយើងអាណិតយើងអាណិតក៏យើងទៅធ្វើជាអាងមួយដាក់ទឹកទៅទេអត់ដាក់ត្រីអត់ដាក់អីទេហើយនោះហើយខ្លាយទៅជា swimming pool ចាបងលោកក៏ត្រឡប់មកតាក់ទងទៅនឹង laundry service
បោកខោអាវព្រោះធម្មតានៅក្នុងសណ្ឋាគារគេមានសេវាកម្មបោកខោអាវយើងមិនដឹងយើងនឹកមិនដល់ថាភ្ញៀវបោកខោអាវហើយគេត្រូវការយកទៅវិញពីព្រោះយើងបោកនៅផ្ទះយើងសម័យនោះអត់មានម៉ាស៊ីនបោកឬម៉ាស៊ីនសម្ងួតទេបងបោកខោឲ្យស្ងួតហ្នឹងហើយហ្នឹងហើយអញ្ចឹងភ្ញៀវគេដាក់ខោអាវឲ្យយើងបោកដល់ពេលហើយគេសួរថាណាខោអាវគេហើយខោអាវគេនៅជោកនៅឡើយចាព្រោះយើងបោកឲ្យយើងបោកយើងបោកឯបងចាចាដល់ពេលអញ្ចឹងយើងអត់មានជំរើសយើងចាប់ដើមយកមកយើងអត់ឲ្យតតែស្ងួតតែម្ដងអូលេងប្រកាត់ចឹងប្រាប់នេះគឺជាអ្វីដែលបង្រៀនយើងថាអូពេលក្រោយមកយើងចាប់ដើមដឹងថាអូអត់ទេនៅក្នុងវិស័យសន្តិគមគេបោកគេមានពេលវេលាកំណត់មិនមែននឹកឃើញថាបោកពេលណាយកពេលហ្នឹងទេគេយកវិញសើមអត់បានទេចាចាចាហើយដូចយើងត្រូវការមានម្ហូបអាហារត្រូវការមាន breakfast លក្ខនឹងលក្ខហើយយើងក៏បានរៀនពីនោះរហូតដល់ឆ្នាំ2000ឆ្នាំ2000គឺជាសន្ទុះធំសម្រាប់វិស័យបដិសន្តរកិច្ចនៅក្នុងប្រទេសកម្ពុជា Millennium បាទបាទបាទនឹង Y2K ជាមួយនឹង Correct បងរហូតដល់ឆ្នាំ2000យើងក៏ចាប់បានបង្រីកអាជីវកម្មយើងបានមកទៅជាសន្តាគារដែលមានស្តង់ដាអាចទទួលយកបាននៅក្នុងខេត្តនិងក្នុងប្រទេសបាទជាងយើងចាប់ដើមហ៊ានវិនិយោគទុននៅក្នុងការបង្កើតជាក្រុមការងារជាធីមចាដំបូងឡើយយើងធ្វើខ្លួនយើងយកបុគ្គលិកម្នាក់2នាក់មកទេចាប៉ុន្តែពេលដែលយើងចាប់ដើមឃើញសន្ទុះយើងក៏ហ៊ានវិនិយោគទុនបន្ថែមយើងក៏ចាប់ដើមកសាងជាធីមចាប់តាំងពីឆ្នាំ2000មកបងអញ្ចឹងយើងលោតឡើងទៅដល់60បន្ទប់អញ្ចឹងពី40ឡើងដល់60ឡើងដល់80រហូតមកដល់ត្រង់ថ្ងៃនេះបុរីអង្គរមាន188បន្ទប់បងចា188បន្ទប់ខ្ញុំមកញឹកខ្ញុំមកដែរដឹងបន្ទប់មានម៉ានបងតែដឹងតែមានច្រើនចាចាអូខេអញ្ចឹងនៅក្រោយដែលពេលយើងហក់មកដល់188បន្ទប់នេះយើងក៏បានវាយអាគារពីរខាងមុខចេញអាគារដើមរបស់យើងហ្នឹងពីព្រោះយើងត្រូវលះបង់ដើម្បីឲ្យភ្ញៀវគាត់មានអារម្មណ៍ថាគាត់មកសន្តិគមដែលស្តង់ដាព្រោះសន្តិគមដែលស្តង់ដាមិនអាចមានអាគាររញ៉េរញ៉ៃនៅបាំងពីមុខទេបងចាយើងសំបីតាបូរីអង្គរនេះយើងវិវត្តសំបីតែឈ្មោះក៏យើងវិវត្តច្រើនដំណាក់កាលពីភូមិគ្រឹះបូរីអង្គរមកសន្តាគារបូរីអង្គរមកបូរីអង្គរផ្កាយ5បាទមកបូរីសន្តាគារបូរីអង្គររីសតនិងស្ប៉ាចាអញ្ចឹងនៅក្នុងក្បួនច្បាប់នៃអាជីវកម្មសន្តាគារគេមានកម្រិត grading របស់គេដើម្បីបងយកបានជាផ្កាយ5បងត្រូវមានអ្វីខ្លះគេមានជា checklist ទៅហ្នឹងហើយមានហើយដើម្បីបងយកបានជា resort និង spa បងត្រូវការមានអ្វីខ្លះអូអាហ្នឹងត្រូវតែមាន qualification ទៀតមានអូមានការជំរុះទៀតមានបងមានចាអញ្ចឹងបានន័យថាឧទាហរណ៍ថាគេតម្រូវឲ្យបងមាន restaurant យ៉ាងហោចណាស់ភោជនីយដ្ឋានយ៉ាងហោចណាស់ឧទាហរណ៍ថា5ភោជនីយដ្ឋានបានអាចហៅខ្លួនឯងថាជាផ្កាយ5បានដើម្បីហៅខ្លួនឯងជា resort and spa បានតើបងមាន spa ចាជាមូលហេតុដែលយើងមាន spa បាទមូទីតា spa តែតកតមួយមូទីតាហ្នឹងតិចតិចខ្ញុំចង់សួរដែរពួកខ្ញុំដឹងតិចតួចដែរពី group មានបន្តទៀតមកខ្ញុំស្រាប់នឹងជួយនេះចាបងអញ្ចឹងយើងក៏បានរបត់អាជីវកម្មរបស់យើងតាំងពីដូចបងឮស្រាប់ហើយតាំងពីมันមានប័ណ្ណពិសោធន៍រហូតមកคล้ายទៅជាសន្តាគមមួយដែលយើងអាចនិយាយបានថាយើងអាចចូលគេឯងបាននៅក្នុងទីផ្សារនៅក្នុងរបត់ធំរបស់សន្តាគមបរិយង្គតែម្ដងគឺនៅពេលដែលយើងចាប់ផ្ដើមអនុវត្តអ្វីដែលយើងហៅថាបដិសន្តារកិច្ច five senses of hospitality បដិសន្តារកិច្ចទៅលើញៀនទាំង5បាទអញ្ចឹងសួរថាអ្វីទៅបដិសន្តារកិច្ចនៅលើញៀនទាំង5អញ្ចឹងមនុស្សយើងមានញៀនទាំង5មានចក្ខុបាទសោតៈសោតៈបាទច្រើនខ្ញុ
ុំខ្ញុំខ្លាចខ្ញុំនិយាយខ្ញុំខ្លាចអានេះអ្នកនាងអាចទៅរកបន្ថែមបានយើងមានច្រមុះភ្នែកមាត់ត្រជាកាយចាខ្ញុំនិយាយកាយាចាខ្ញុំនិយាយក្នុងនេះស្រួលស្ដាប់ជាងចាអត់ទោសខៃលោពាក្យបាលីសំស្ក្រឹតនិយាយយើងសុខចិត្តយើងសុខចិត្តកុំនិយាយជាជាងនិយាយខុសហើយយើងឲ្យគេខុសតាមយើងចាបងប៉ុន្តែយើងគាត់និយាយចឹងគាត់អាចសើចជួយថែមបានហើយចាអញ្ចឹងភាសាសាមញ្ញគឺភ្នែកច្រមុះមាត់ត្រជាកាយបាទយើងតែងជឿជាក់ថាការស្នាក់នៅរបស់អតិថិជនមួយមួយគឺគាត់ត្រូវទទួលបានបដិសន្ធារកិច្ចដែលផ្ដោតទៅលើញៀនទាំង5របស់គាត់តែម្ដងប៉ុន្តែលើសពីញៀនទាំង5នេះទៀតយើងបន្ថែមពាក្យមួយទៀតញៀនទាំង5បដិសន្ធារកិច្ចបែបខ្មែរអញ្ចឹងយើងចង់ឲ្យញៀនទាំង5របស់គាត់នៅពេលដែលគាត់ចូលមកដល់សន្តិគមបរិយង្គោគាត់បានទទួលអ្វីដែលជាខ្មែរសុទ្ធសាធសម្រាប់ញៀនទាំង5របស់គាត់តែម្ដងយើងមិនមែនចង់ឲ្យធ្វើជាស្តង់ដារដូចបើនិយាយទៅអានេះយើងសម្រាយពី perspective ខ្ញុំណាពីក្រុមហ៊ុនខ្ញុំមើលដូចពីច្រើនយើងធ្វើការអីគេមាន template យើងយក template មកយើងគាត់ប្រើហើយយើងអត់ដាក់រសជាតិយើងអត់ដាក់ការច្នៃប្រឌិតផងយើងហើយខ្ញុំចាប់អារម្មណ៍ទៅលើដែលថាយើងយកញៀនទាំង5បូកផ្សំជាមួយនឹងរសជាតិខ្មែរចូលចាតែក្នុងការធ្វើបែបហ្នឹងតែយើងពិបាកចាបងវាមានខ្ញុំអាចនិយាយបានថាដើរផ្លូវដែលគេធ្លាប់ដើរវាតែងតែមានភាពងាយស្រួលជាងចាត្រូវប៉ុន្តែលឿនជាងងាយស្រួលជាងស្រួលពីព្រោះបញ្ហាធំតែម្ដងនៅក្នុងវិស័យបដិសន្ធារកិច្ចនេះដែលខុសពីវិស័យផ្សេងគឺវិស័យនេះរំពឹង 100% ទៅលើមនុស្សពីព្រោះនេះគឺជាវិស័យសេវាកម្មដូច្នេះនៅពេលដែលបងចង់ធ្វើអ្វីមួយទាល់តែមនុស្សដែលធ្វើការជាមួយបងឬក៏យើងហៅថាសមាជិកក្រុមការងារបងគាត់យល់ទាំងអស់ 100% នៅពេលដែលយើងព្យាយាមធ្វើអ្វីមួយដែលនៅក្នុងទីផ្សារអត់ទាន់មានអ្នកណាធ្វើគាត់អត់អាចទៅកលេចមើលអ្នកផ្សេងជាឧទាហរណ៍បានទេចា៎ពីព្រោះ there's no benchmark there's no example for them to look at ចា៎អញ្ចឹងយើងមានតែព្យាយាមបញ្យលព្យាយាម train ពួកគាត់ព្យាយាមហ្វឹកហាត់ពួកគាត់បញ្យលឲ្យចិញ្ច្រាំឲ្យបញ្យលឲ្យចិញ្ច្រាំទៀតឲ្យពួកគាត់យល់ទៅច្បាស់ដូច្នេះវាពិតជាមានការពិបាកប៉ុន្តែដូចខ្ញុំជម្រាបបងមិញអញ្ចឹងដើរផ្លូវដែលគេអត់ធ្លាប់ដើរពិបាកជាងប៉ុន្តែពួកខ្ញុំជឿជាក់ថាដើរបានយូរជាងចាមិនលឿនតែបានយូរជាងដូច្នេះបើសួរមកវិញថាតើអ្វីជាបដិសន្ធារកិច្ចទៅលើញៀនទាំង5ដែលប្រោតទៅលើភាពជាខ្មែរយើងតែនិយាយស្រួលថានៅពេលដែលភ្ញៀវឥឡូវយើងចាត់ទុកថាយើងមានភៀវម្នាក់ដែលគាត់ដើរចូលមកនៅក្នុងសន្តាគារបរិយង្គោពេលដែលគាត់មកដល់ដំបងភ្នែករបស់គាត់នឹងឃើញរចនាប័ទ្មបែបខ្មែរដំបងប្រហែលជាឃើញហើយថានៅសន្តាគារបរិយង្គោយើងរក្សាទុកភាពដើមច្រើនដូចជា lobby របស់យើងបើសិនជាបងអត់ដាល់ដឹងសាច់រឿងយើងចំណាយថវិកាអស់ច្រើនវិនិយោគទុនអស់ច្រើនមែនទែនទៅលើ lobby នឹងមួយពីព្រោះយើងយកថ្មដែលគេធ្វើប្រាសាទអង្គរហ្នឹងយកមកធ្វើជា lobby របស់យើងចាហើយថ្មរបស់យើងនីមួយនីមួយហ្នឹងគឺយើងអត់មានបិទស៊ីម៉ង់ពីលើគ្នាទេបងយើងប្រើតិចនិចដែលគេធ្វើអង្គរហ្នឹងយកមកធ្វើ lobby របស់យើងអញ្ចឹងបានន័យថាយើងបតប់ហើយយើងបង់លេខដូច Lego អញ្ចឹងបងចាចាវ៉ាវអត់ដែរដឹងលីងចាដូច្នេះ lobby របស់យើងពិសេសមែនទែនមិនមែនមើលទៅស្អាតទេប៉ុន្តែមានសាច់រឿងនៅពីក្រោយពីព្រោះយើងយករចនាប័ទ្មអង្គរ 100% យកមកធ្វើតែម្ដងមិនមែនតែរចនាប័ទ្មទេទាំងតតិចបាទរបៀបនៃការធ្វើ technique ហ្នឹងក៏យើងយកដូចគ្នាយើងបង់លេខហើយយើងមានខ្សែរត់យើងរូតឲ្យដៃមកយើងដាក់បន្ទប់ពីលើគ្នាមកចាដើម្បីឲ្យគេហៅថាងាំត្រូវគ្នាបាទបាទឲ្យវាឲ្យវាស៊ីមួយគ្នាបាទបើសិនជាបងប៉ះ drone មើលពីខាងលើតែម្ដងdesign របស់យើងហ្នឹងគឺយើងស្របតាម
អង្គវត្តដូចគ្នាពីព្រោះយើងមានកសិនទឹកបាទជុំវិញមកជុំ lobby តែម្ដងចាអញ្ចឹងគេមានទឹកមានទឹកជ្រោះខ្ញុំជួយចាប់ដើរខាងក្រៅដែរវាត្រជាក់ស្រួលពេលដែរនេះអញ្ចឹងស្រួលហ្មង correct បាទចាអញ្ចឹងយើងនឹងទី1រចនាប័ទ្មបែបខ្មែរប៉ុន្តែយើងក៏បានទុកឈើច្រើនដែរអញ្ចឹងភ្ញៀវខ្លះក៏តែងសួរថាហេតុអីក៏រក្សាទុកឈើច្រើនម្ល៉េះបងដឹងស្រាប់ហើយថាជាមួយនឹងវិវត្តនៃសេដ្ឋកិច្ចអ្នកខ្លះក៏គាត់ចូលចិត្តការតុបតែងបែបលក្ខណៈ modern ប៉ុន្តែពួកយើងយើងសុកចិត្តទុកឈើពីព្រោះយើងជឿជាក់ថានេះគឺជាអ្វីដែលតំណាងឲ្យផ្ទះខ្មែរពីដើមបាទបងទៅលេងផ្ទះខ្មែរពីដើមមិនមានផ្ទះថ្មអីបងទេគឺសតែផ្ទះឈើចា៎ហ្នឹងហើយប៉ុន្តែយើងមិនមែនអភិរក្សដែលមិនមានការអភិវឌ្ឍទេចា៎យើងយកផ្ទះឈើយកមកអភិវឌ្ឍឲ្យត្រូវតាមស្តង់ដារអន្តរជាតិដែរប៉ុន្តែយើងរក្សារចនាប័ទ្មខ្មែរដែលមានឈើជាការរំលឹកចា៎ដូច្នេះបងចូលមកភ្នែកបងនឹងឃើញរចនាប័ទ្មបែបខ្មែរច្រមុះបងនឹងបានហិតក្លិនដែលផ្កាដល់ក្រអូបរបស់ខ្មែរចា៎ដូច្នេះនៅតាម property របស់យើងយើងមានផ្កាម្លិះហើយនឹងផ្កាស្លឹកក្រៃសំទុះមានផ្កាស្លឹកក្រៃទេដើមកុលក្រៃដែលយើងតែដាក់នៅ spa របស់បាទអាហ្នឹងបើយើងអត់ដឹងយើងគេថាដូចផ្កាអញ្ចឹងក្លិនក្រអូបក្លិនចា៎ខ្ញុំចូលចិត្តក្លិនហ្នឹងដែរពីចឹងស្លឹកក្រៃយើងដាក់នៅម្ដុំ spa បងពីព្រោះស្លឹកក្រៃមានproperty ដែលជួយយើង relax បាទចា៎ដូច្នេះច្រមុះរបស់យើងនឹងបានហាត់អ្វីដែលជាក្លិនខ្មែរបាទមាត់របស់យើងនឹងបានអណ្ដាតរបស់យើងនឹងបានភ្លក់រសជាតិខ្មែរម្ហូបដែលយើងធ្វើនៅសន្តានគារបរិយអង្គរសិតតែម្ហូបដែលយើងសម្រិតសម្រាំងមកឲ្យភ្ញៀវជាតិនិងអន្តរជាតិគាត់បានភ្លក់នៅរសជាតិខ្មែរពិតៗដូចនៅភោជនីយដ្ឋានមេដារបស់យើងនេះយើងមានមាន់បំពង់អាស័យចា៎ជាឧទាហរណ៍យើងមានបុកម៉ាក់មីជាញោមមីសួរបំពងស្រួយចាលក្ខនឹងលក្ខអញ្ចឹងមាត់អណ្ដាតរបស់យើងនឹងបានភ្លក់រសជាតិដែលជាខ្មែរត្រចៀករបស់យើងនឹងបានស្ដាប់ឮសំនៀងចម្រៀងបែបខ្មែរអញ្ចឹងបងចូលមកបងឃើញហើយមានអ្នកលេងរនាតចាមានអ្នកលេងរនាតពេលខ្លះក៏ទៅជាខឹមចាអញ្ចឹងនេះគឺជារចនានេះគឺជាភ្លេងខ្មែរដែលយើងរក្សាទុកសំខាន់បំផុតចុងក្រោយគឺកាយបាទយើងចង់ឲ្យភ្ញៀវទាំងអស់ទទួលបានបដិសន្ឋារកិច្ចបែបខ្មែរការសំពះគឺមិនដែលខានទេនៅក្នុងក្រុមហ៊ុនរបស់យើងចា៎អញ្ចឹងយើងផ្ដល់ភាពកក់ក្ដៅឲ្យភ្ញៀវបែបខ្មែរតែម្ដងចា៎អញ្ចឹងនេះហើយគឺជាបដិសន្ឋារកិច្ចដែលប្រាញៀនទាំង5សម្រាប់ភ្ញៀវរបស់យើងដែលយើងបូកបន្ថែមជាមួយនឹងភាពជាខ្មែរចា៎បាទខ្ញុំស្ដាប់ឡង់ slong ខ្ញុំគិតថាវាជារឿងមួយដែលมันកាត់ឡើងច្រើនទេដែលមានអ្នកដែលគាត់ចែកចម្លែកពីប្រវត្តិកន្លែងហើយ detail ខ្លាំងមែនតើពុះស្ដារខ្លាំងសុទ្ធសឹងថាវាជាផ្លូវមួយដែលជួយជំរុញអ្នកដែលគាត់មានចិត្តចង់ប្រកបអាជីវកម្មផ្នែកបដិសន្តារកិច្ចហ្នឹងគាត់អាចយកជាបទពិសោធន៍ចា៎តែខ្ញុំចាប់អារម្មណ៍បាញ់មិញពាក្យថាដើរផ្លូវដែលគេមិនទាន់ដើរហ្នឹងគឺវាមិនស្រួលពួកខ្ញុំដើរផ្លូវនឹងច្រើនហើយក៏មានឱកាសជាច្រើនដែរដែលតរតបានលទ្ធផលដែលយើងក៏ដែរគិតទុកព្រោះយើងមិនអាចដឹងលទ្ធផលថាវាអាចកើតទៅជាស្អីទេព្រោះផ្លូវនឹងគឺអត់ដែរមានទីណាទៅដល់អញ្ចឹងអ្វីដែលយើងធ្វើវាដូចជាការផ្សងព្រេងប៉ុន្តែមិនមែន loss ទេគ្រាន់តែថាយើងដឹងតែទៅមុខ doesn't matter like អត់ដឹងថាកើតស្អីទេគឺទៅមុខរហូតដល់ពេលយើងបង្កើតជាផលិតផលមួយវាជាឧទាហរណ៍សម្រាប់អ្នកដទៃគាត់ជួយ
បំពេញបន្ថែមដល់លទ្ធភាពខកខានរបស់គាត់អញ្ចឹងបើខ្ញុំស្ដាប់ទៅខ្ញុំគិតថាអានេះវាជាការចំណេញច្រើនទៅលើអ្នកដែលគាត់ប្រកបជីវកម្មមកសំបីតាបើញ៉ែក៏គាត់ស្ដាប់យើងទៅសំបីតាដៃគូប្រគួតប្រជែងក៏គាត់អាចទាញជាបទពិសោធន៍បានដែរប៉ុន្តែខ្ញុំគិតថានៅក្នុងវិស័យនេះដូចជាខ្ញុំអត់ដឹងថាមិនខ្មិចទេប៉ុន្តែខ្ញុំចង់ដឹងមើលថាឧទាហរណ៍ឥឡូវយើងមានអាជីវកម្មផ្នែកបដិសណ្ឋារកិច្ចច្រើនតើនៅក្នុងវិស័យហ្នឹងនៅក្នុងចំនួនហ្នឹងការប្រគួតប្រជែងវាមានបែបណាទៅយើងអាចនិយាយថាការប្រគួតប្រជែងនៅក្នុងវិស័យណាក៏មានដូចគ្នាដែរបងត្រូវប៉ុន្តែនៅក្នុងវិស័យបដិសណ្ឋារកិច្ចនេះសម្រាប់ពួកយើងខ្ញុំផ្ទាល់តែម្ដងយើងតែងតែសង្ឃឹមថាមានដៃគូប្រគួតប្រជែងឲ្យរឹតតែច្រើនរឹតតែល្អពីព្រោះពេលខ្លះនៅពេលដែលយើងប្រកបអាជីវកម្មតែម្នាក់ឯងឬមួយក៏ភាសាអង់គ្លេសគេហៅថា you monopolize the market you dominate the market តែម្ដងយើងចាប់ផ្ដើម get a bit complacent យើងចាប់ផ្ដើមបន្ធូរដៃពីព្រោះយើងគិតថាមានតែយើងទៅហើយត្រូវអញ្ចឹងពេលខ្លះមានការប្រកួតប្រជែងខ្លះធ្វើឲ្យយើងរត់ទៅមុខក្រឡេកមើលក្រោយបន្តិចរត់ទៅមុខក្រឡេកមើលក្រោយបន្តិចថាយើងដល់ណាហើយដែរបងប៉ុន្តែចំពោះពួកខ្ញុំតែម្ដងបងខ្ញុំអាចជម្រាបបងបានថានៅភាគច្រើនវិស័យដែលពួកខ្ញុំធ្វើឲ្យនឹងភូមិទាំងភោជនីយដ្ឋានទាំងសន្តាគារទាំងស្ប៉ាដែលពួកខ្ញុំធ្វើតែម្ដងយើងមិនសូវជាមានដៃគូប្រកួតប្រជែងឲ្យ direct ចំ 100% ទេបាទបាទមូលហេតុគឺដោយសារពួកខ្ញុំតែងតែព្យាយាមធ្វើអ្វីដែលទីផ្សារគេអត់សូវធ្វើអូអូខេ because when you do something unique and you set yourself apart there's not really a direct yeah I understand that I wholeheartedly understand that ចា៎ពេលប៉ុន្តែមានអារម្មណ៍ទៅពេលខ្លះstress ពេលដែលយើងធម្មតាយើងចំណាយច្រើនចា៎ដែលយើងធ្វើអ្វីដែលខុសគេការចំណាយគឺខ្ពស់ជាងការវិនិយោគនឹងគឺទាមទារខ្ពស់មែនតើដើម្បីឲ្យបានលទ្ធផលមួយដែលយើងចង់ឃើញទាញឧទាហរណ៍ដូចយើងចាប់ដើមពង correct បងពងពេលដែល Jessie Club ប្រាប់ខ្ញុំគាត់ថាចូលខ្ទង់4 5ឆ្នាំហើយហើយយើងជួបគ្នាការដែលខ្ញុំមកការចូលឆ្នាំហ្នឹងគឺពងអត់តាន់កើតជាដុំកំភួនទេប៉ុន្តែ initially វាខ្ញុំថាហ្នឹងគឺនឹងកើតឡើងហើយពេលដែលខ្ញុំឃើញកើតឡើងគឺខ្ញុំសប្បាយចិត្តមែនតើដែលអ្វីដែលខ្ញុំបានលើវាចេញជារូបរាងប៉ុន្តែខ្ញុំចង់ដឹងថាពេលដែលយើងមានគំនិតតែចង់បង្កើត brand ខ្លួនឯងមួយដែលគេហៅថា local fast food ដែលធ្លាប់និយាយប្រាប់ខ្ញុំថាយើងអត់ចង់ឲ្យខ្មែរយើងមានតែស្អី KFC McDonald's ខ្ញុំមិនមែនវាតម្លៃឬក៏វាបហាគេប៉ុន្តែដូចយើងថ្មីថ្មីនឹងអញ្ចឹងយើងមាន app ផនខ្មែរយើងដែលយើងបំផុសបំផុលចង់ឲ្យប្រើអញ្ចឹងឥឡូវយើងត្រឡប់មកម្ហូបអាហារហ្នឹងដែលយើងចង់ធ្វើពងតើពេលណាទៅដែលយើងភ្ញាក់ខ្លួនថាត្រូវតែធ្វើអាហ្នឹងចំពោះនាងខ្ញុំផ្ទាល់តែម្ដងបងដោយសារមានកតា3 4ដែលជំរុញឲ្យនាងខ្ញុំព្យាយាមធ្វើអ្វីទី1ដែលជារបស់ខ្មែរផ្ទាល់ហើយទី2ធ្វើអ្វីដែលខុសគេពីលើទីផ្សារអស់រយៈកាលជាង10ឆ្នាំដែលខ្ញុំរស់នៅក្រៅប្រទេសខ្ញុំឃើញថាក្រៅប្រទេសមាន brand ច្រើនមាន restaurant ច្រើនមានបោះថៃមានបោះវៀតណាមមានម្ហូបឡាវមានម្ហូបចិនគ្រប់មុខប៉ុន្តែអត់ដែរមានតិចមែនតើជាពិសេសបើកន្លែងដែលខ្ញុំរស់នៅតំណងអត់មានទេម្ហូបខ្មែរចាបើដូចអ្នកដែលគាត់សំណាងគាត់នៅបារាំងឬគាត់នៅអាមេរិកអាចមានហាងខ្មែរច្រើនជាងប៉ុន្តែបើកន្លែងដែលខ្ញុំនៅតំណងគឺអត់មានទេម្ហូបខ្មែរឬក៏អ្វីដែលជារបស់ខ្មែរនៅពេលដែលខ្ញុំត្រឡប់មកស្រុកខ្មែរវិញនៅក្នុងឆ្នាំ2019ពេលនោះខ្ញុំតែងតែចង់
បាទខ្ញុំបានជម្រាបទៅលោកប៉ាអ្នកម៉ាក់ថាខ្ញុំចង់ធ្វើអ្វីមួយដែលជារបស់ខ្មែរយើងតំណងពីព្រោះគ្រួសាររបស់ខ្ញុំក៏មិនមែនយើងមិនធ្លាប់យក brand ពីគេយកមកធ្វើដែរយើងក៏ជាអ្នក franchise brand មួយចំនួនមកពីប្រទេសផ្សេងៗយកមកធ្វើដែរបាទអញ្ចឹងយើងក៏តែងគិតថាបើស្រុកគេអាចរីកចម្រើនរហូតមកដល់ស្រុកយើងតើហេតុអ្វីយើងខ្លួនយើងមិនអាចបង្កើតម៉ាកសញ្ញាណាមួយដើម្បីឲ្យបង្រីកនៅក្នុងស្រុកយើងហើយបើសិនជាមានឱកាសអាចរីកទៅដល់ស្រុកគេវិញហ្នឹងនោះគឺជាមហិច្ឆតាទូចមួយនៅក្នុងចិត្តរបស់នាងខ្ញុំហើយពេលខ្លះនៅពេលដែលយើងមានមហិច្ឆតាយើងតែងសួរខ្លួនឯងថាតើពេលណាដែលយើងគួរចាប់ដើមis it the right time តើវាជាពេលវេលាដែលត្រឹមត្រូវ is it the right situation តើកាលៈទេសៈហ្នឹងវាត្រឹមត្រូវអត់កាលនោះខ្ញុំអាយុ I don't know 2019ប្រហែលជា20 22 23បងយើងអាចថានៅក្មេងដែរហ្នឹងហើយដើម្បីឈានជើងចូលទៅក្នុងការបង្កើតអាជីវកម្មមួយយើងតែងតែសួរសំណួរច្រើន What are you going to do if it fail Yeah ចុះបើបរាជ័យហើយជាពិសេសលោកប៉ាអ្នកម៉ាក់គាត់ស្រឡាញ់យើងឪពុកម្ដាយណាក៏ដូចឪពុកម្ដាយណាគាត់មិនចង់ឃើញកូនបរាជ័យទេអញ្ចឹងលោកតែងតែការពារលោកតែងតែព្យាយាមឲ្យជាយបល់ថាកុំអីអីឬមួយក៏គិតឲ្យបានច្រើនបន្តិចចាពីព្រោះវាចេញមកពីការស្រឡាញ់ញាបងចាពួកឪពុកម្ដាយគាត់អត់ចង់ឲ្យយើងគាត់តែងតែថាបើកូនបរាជ័យម្ដងខ្លាចវា scars you គាត់ខ្លាចយើងទៅជាមនុស្សញ៉ាយើងញ៉ាយើងខ្លាចអាចយើងរ៉ាំរ៉ៃមួយវាតែយើងលេងយើងរៀងហ្នឹងលេងបានហ្នឹងហើយដូច្នេះលោកតែងតែព្យាយាម protect ហើយខ្ញុំក៏គិតច្រើនដែរប៉ុន្តែនេះជាពេលមួយដែលខ្ញុំនិយាយថារកឱកាសនៅក្នុងគ្រោះបើសិនជាមិនមាន COVID ប្រហែលជាខ្ញុំអត់បានធ្វើពោមទេអានេះខ្ញុំអាចជម្រាបបងតែម្ដងអូអញ្ចឹងមែនចាចាពីព្រោះយើងគិតច្រើនពីព្រោះមុនពីព្រោះខ្ញុំតែម្ដងខ្ញុំមានកាតព្វកិច្ចនៅក្នុងការបន្តវេនពីបងប្រុសសម្រាប់ទទួលបន្ទុកអាជីវកម្មរបស់ក្រុមគ្រួសារអញ្ចឹងដូចបងឃើញហើយយើងមានបូរីអង្គរ Lotus Plong យើងមានទ្វីយើងមានមុតិតាស្ប៉ាយើងមាន business ផ្សេងផ្សេងទៀតនៅក្នុងខេត្តសៀមរាបចាដូច្នេះនាងខ្ញុំមានកាតព្វកិច្ចនៅក្នុងការ take over family business ដូច្នេះมันជាការបន្តអីទេដើម្បីយើងចេញទៅបើកអ្វីដែលជារបស់ខ្លួនឯងនៅពេលដែលយើងទៅត្រឡប់មកវិញมันតន់បានទទួលកាតព្វកិច្ចនោះពេញលេងផងតែដល់ពេល COVID កើតឡើងសន្តាគារมันមានភ្នៅច្រើនដូចមុនបាទបើយើងអាចនិយាយបានពេលខ្លះយើងធ្លាក់ដល់កម្រិតសូន្យឯណោះនៅក្នុងយល់បាទសាក់មួយបាទសម្រាប់ខាងសន្តាគារយើងមិនដែរឈប់នៅក្នុងយើងអត់ដែរបានបាត់ទេបងនេះគឺជាចំណុចល្អមួយសន្តាគាររបស់យើងគឺបើកទាំងអស់100% នៅក្នុងកាលៈទេសៈ COVID តែយើងបានបត់ខ្លួនឯងយើងបានផ្លាស់ប្ដូរសន្តាគារ Lotus Blanc ទៅជាមជ្ឈមណ្ឌលដាក់អ្នកជំងឺ COVID ចាយើងបានផ្លាស់ប្ដូរយើងបានរៀននៅក្នុងការធ្វើអាជីវកម្មបែបសន្សំសន្ធ័យដែលអនុញ្ញាតឲ្យយើងបន្តអាជីវកម្មទៅមុខបានដូច្នេះខាងសន្តាគារតែម្ដងអរគុណអ្នកម៉ាក់គាត់បានបត់បានយុទ្ធសាស្ត្រទាន់ពេលវេលាដែលធ្វើឲ្យសន្តាគារយើងអាចជួយជើងបានមកដល់ក្នុងពេលនេះហ្នឹងហើយបាទដែល like នាងខ្ញុំផ្ទាល់តែម្ដងដោយសារ COVID យើងក៏ក្មេងទៅតែត្រឡប់មកវិញសន្តាគាររៀងស្ងាត់ជាងមុនយើងក៏បានឱកាសនោះហើយឈានជើងទៅរាជធានីភ្នំពេញដើម្បីសាក់លបងជាមួយនឹងពងដូច្នេះនៅពេលដែលនាងខ្ញុំចាប់ដំដបងតែម្ដងហើយនាងខ្ញុំផ្ទាល់តែគិតថាចង់ធ្វើអ្វីដែលហានិភ័យទៀតពីព្រោះយើងចា low risk ពីព្រោះយើងប្រាប់ខ្លួនឯងហើយថាខ្លាចបំផុតគឺបរាជ័យតែទីមួយយើងត្រូវបង្ហាញទៅកាន់ក
្រុមគ្រួសារយើងថាយើងអាចធ្វើបានចាប៉ុន្តែទី2ក៏យើងត្រូវការប្រាប់ខ្លួនឯងថាត្រូវការបង្ហាញទៅខ្លួនឯងថា you can do it too at the end of the day is your own race you run your own race អញ្ចឹងសម្រាប់នាងខ្ញុំផ្ទាល់តែម្ដងយើងព្យាយាមមើលគ្រប់ angle ទាំងអស់ថាធ្វើយ៉ាងម៉េចកុំឲ្យវាបរាជ័យអញ្ចឹងយើងក៏បាន come up ជាមួយនឹងយើងក៏បានបង្កើតផលិតផលមួយដែលមានភាពខុសប្លែកជាងគេនៅក្នុងទីផ្សារពេលដែលខ្ញុំធ្វើSanger ដែល Sanger ហ្នឹង signature ណា signature ចាំបាទ signature ហើយបាទខ្ញុំតែងដោយសារ background ខ្ញុំខាង marketingពី university មកខ្ញុំតែនិយាយថានៅក្នុងការបង្កើតអាជីវកម្មអ្វីមួយក៏ដោយបងបើសិនជាបងចង់ដើរទៅមុខឬក៏បងចង់ឲ្យគេស្គាល់បងត្រូវតែមាន signature product ចាអញ្ចឹងចំពោះខ្ញុំយើងចាប់ដើមដំបូងយើងសួរថាតើអ្វីជា signature product តើអ្វីដែលធ្វើឲ្យអតិថិជនគាត់ថាគ្រាន់តែកលេចមកមិនបាច់ឃើញ brand មិនបាច់ឃើញអីឃើញតែរូបនំហ្នឹងគាត់ដឹងថាអាហ្នឹងពងតែម្ដងចាអញ្ចឹងក៏យើងបង្កើតមកទៅជា Sanger មិនមែនជា sandwich មិនមែនជា burgerតែជា Sanger ចាបងខ្ញុំទៅវិញខ្ញុំអង្គុយឆ្កើនិយាយរកឃើញខ្ញុំបានភ្លក់អីរសជាតិគឺវាអត់ដូចពេលយើងគិតទេតែឆ្ងាញ់ចាចាសម្រាប់ពួកយើងតែម្ដងនៅក្នុងការបង្កើតពងនៅពេលនោះតែម្ដងបងគឺចេញមកពី3 4សាច់រឿងទី1យើងមានចុងភៅកម្រិតស្តង់ដាផ្កាយ5ច្រើនដែលគាត់នៅជាមួយយើងតែគាត់អត់មានងារធ្វើតនេយល់ដោយសារពេលហ្នឹងគឺតនេមែនយល់យល់អូចាដូច្នេះវាជារឿងដែលគួរឲ្យយើងអាចនិយាយថាមិនគួរឲ្យជឿដែលថាហាង fast food សោះតែចុងភៅសតែចុងភៅលំដាប់យើងនិយាយចេះវិញបងចាមែនតែអត់អានេះទៅបើអង់គ្លេសហមីសហ្វីត correct បង correct correct អូចាហើយចំពោះពួកយើងតែម្ដងមុននឹងយើងបង្កើតបាន singer ម្ដុំហ្នឹងព្រោះនៅក្នុងយើងថា singer មួយមានខ្លះមាននំប៉័ងហ្នឹងហើយមានទឹកសោះហ្នឹងហើយមានសាច់យើងនិយាយថា3ចំណុចស្រួលស្រួលចុះពួកយើងបានពិសោតបងទៅលើនំប៉័ងរាប់រយដងទៅលើទឹកសោះរាប់រយដងទៅលើសាច់ក៏រាប់រយដងដូចគ្នាចាតេះទៅតេះមកតេះទៅតេះមកដើម្បីឲ្យយើងទទួលបាន product មួយដែលមានរសជាតិប្លែកពីគេខ្ញុំឧទាហរណ៍នំប៉័ងនំប៉័ងរបស់ពងតែម្ដងអតិជនពីច្រើនគាត់ថានំប៉័ងពងឆ្ងាញ់ប៉ុន្តែកុំយកនំប៉័ងពងទៅញ៉ាំដល់អត់ជាអត់ឆ្ងាញ់ទេមូលហេតុអ្វីយើងបង្កើតមកសម្រាប់តែជៀនតែម្ដងជៀនដើម្បីកុំឲ្យជប់ខ្លាញ់ខ្លាំងពេកឲ្យនៅទុនខាងក្នុងឲ្យស្រួយពីក្រៅបើសិនជាភ្នៅភិកច្រើនគាត់ឃើញគាត់ថានំប៉័ងពងសាមញ្ញតែគាត់អាចទៅទិញនៅផ្សារគាត់ទិញនំប៉័ងធោះម្ដុំមកគាត់ចិតគាត់អាំងនៅលើខ្ទះឲ្យគាត់ដាក់ពងតែរសជាតិអត់ដូចគ្នាមូលហេតុអ្វីដោយសារនំប៉័ងខាងក្រៅធ្វើដោយមិនបានកែច្នៃសម្រាប់ការចៀននៅពេលដែលបងលាបប៊ឺទៅប៊ឺស្រូបចូលទៅក្នុងនំប៉័ងតែម្ដងអញ្ចឹងធ្វើឲ្យនំប៉័ងហ្នឹងទៅជាមានជាតិខ្លាញ់ខ្លាំងពេកតែសម្រាប់ពងគឺ engineered so that you get the perfect crisp on the outside and still soft and fluffy on the inside. So យើងបង្កើតគ្រឿងផ្សំខ្លួនឯងចាយើងចំអិនខ្លួនឯងយើងយកអាគ្រឿងតិចតួចហ្នឹងដើម្បីជាគេថា signature របស់យើងដើម្បីឲ្យរសជាតិហ្នឹងវាខុសគេដោយសារថារបស់ហ្នឹងគឺយើងផលិតវាចេញមកយើងមិនមែនតែទិញរបស់គេ resource ដែរអានេះបើពីផ្នែកខ្ញុំពី creative industry វិញខ្ញុំគាត់ថាខ្ញុំតែងតែប្រើពាក្យថា consistency is the key to get more job correct ហើយដូចគ្នាដែរជាមួយនឹងការចំអិនអញ្ចឹងដូចយើងនិយាយមិញអញ្ចឹងតើតើមួយនឹងនំមែកទៅមួយអីហ្នឹងអានេះវាពិបាកព្រោះការចំអិនវាមិនដូចការផលិតវីដេអូផលិតអីទេព្រោះវាខ្លះវាអាច
ក្តៅខ្លាំងយើងទៅវោះមិនកើតហ្នឹងហើយដល់អញ្ចឹងបានស្ដាប់អញ្ចឹងខ្ញុំមានភ្ញាក់ដែរព្រោះខ្ញុំអត់ដឹងសោះថា behind that story ជាមួយនឹង Sanger ហ្នឹងវាមានអញ្ចឹងអត់ដែរលឺមែនយីមែនដល់វាលឺហើយ surprise មែនតើយើងចំណាយពេល8 ខែនៅក្នុងការ research testing 8ខែចាបើសិនជាអ្នកស្ដាប់ podcast គាត់ជាក្រុមការងាររបស់ខ្ញុំគាត់នឹងដឹងថារាល់ថ្ងៃនៅក្នុងក្រុមហ៊ុនរបស់យើងមុននឹងយើងចេញបានផលិតផលអ្វីនីមួយតែយើងចំណាយពេលប៉ុន្មានបាទចុះបើសិនជាអ្នកញ៉ាំមិញគាត់កំពុងញ៉ាំឬគាត់គួរគាត់ឥឡូវគាត់ពងស្ដាប់ហើយគាត់កាន់ Sanger នៅក្នុងដៃហើយគាត់ស្ដាប់សាច់រឿងហើយគាត់ថាចុះ8ខែនេះដល់មកចេញមកហើយវាជា product មួយដែលបើបើថាឲ្យខ្ញុំជាខ្មែរដែលមោទនភាពជាមួយនឹងអារបស់ហ្នឹងគឺវាមិនមែនជាបរទេសគាត់ឲ្យរូបមន្តមកយើងយល់ហើយអញ្ចឹងបើថាខ្ញុំពេលខ្លះខ្ញុំធ្វើការអីគឺខ្ញុំគ្រប់គ្រងខ្លាំងមែនតើអ្នកដែលគាត់ឲ្យតម្លៃទៅលើរបស់នៅក្នុងផ្ទះចាហើយខ្ញុំក៏អត់ discredit អ្នកដែលគាត់មកពីខាងក្រៅដែរក៏ប៉ុន្តែសួរថាយើងត្រូវ bias អត់ bias ព្រោះអីយើងដឹងថាដូចយើងអញ្ចឹងយើងទៅរៀននៅខាងក្រៅយើងឃើញរបស់ល្អក៏យើងមិនយកមកទាំងដុលដែរព្រោះវប្បធម៌ខ្លះវាអត់ត្រូវមួយយើងមែនប៉ុន្តែវាមានអារបស់ខ្លះទៀតដែលយើងដឹងថាយើងបើសិនជាយើងចេះអានឹងយើងធ្វើបានល្អជាងគេអញ្ចឹងយើងត្រូវទៅនាំមកហ្នឹងហើយខ្ញុំចង់ឲ្យ mindset អ្នកដែលគាត់បានទៅខាងក្រៅកុំឲ្យគាត់មានអារម្មណ៍ថាមកទៅអីមកស្រុកខ្មែរវិញទៅអីព្រោះពួកគាត់ខ្លះគាត់អាចនឹងភ័យខ្លាចដោយសារគាត់មើលព័ត៌មានមួយចំនួនដែលវាអត់ធ្វើឲ្យគាត់មានអារម្មណ៍ល្អដូចខ្ញុំជាអ្នកដែលមានបទពិសោធន៍បែបហ្នឹងខ្ញុំមិនមែននិយាយក្នុងន័យថាខ្ញុំ I told you so មែនទេគឺខ្ញុំឆ្លងកាត់ហើយពេលដែលខ្ញុំមកក៏ខ្ញុំអត់គម្រោងថានឹងនៅសិនដែរព្រោះខ្ញុំចង់ត្រៀមបន្តទៀតដែរអញ្ចឹងដល់ពេលខ្ញុំជួបគ្រួសារខ្ញុំមកអញ្ចឹងទៅហើយខ្ញុំធ្វើការទៅបើខ្ញុំឃើញថាអូផ្នែក photography ផ្នែក creative industry នេះយើងត្រូវការអ្នកដែលគាត់ប្លាំប្លោកច្រើនអញ្ចឹងមិនថាខ្ញុំចង់ជំរុញអ្នកដែលគាត់មាន skill set ផ្សេងៗមកយើងម្ដាយម្ជើងយើងអាចធ្វើបានដូចផលិតផលពងអញ្ចឹងហើយខ្ញុំចាប់អារម្មណ៍មួយខ្ញុំចាប់អារម្មណ៍មើលឃើញថា digital content ផងគឺ very edgy you behind it ឬក៏យើងមានធីមដែលយើង train ពួកគាត់ចាពួកខ្ញុំឃើញថានិរតបង្រៀនក្រុមការងារឲ្យគាត់ចេះធ្វើ marketing បើនេះខ្ញុំលើពីពួកគាត់បន្តចាចាតាហេតុអីក៏យើងហ៊ានមែនតើណាព្រោះវាធ្លាប់មាន incident ដែលកើតឡើងប៉ុន្តែខ្ញុំវាអត់ដល់ថ្នាក់ដែលគេ cancel អីទេគាត់ថាភាសាពងគឺ edgy មែនតើព្រោះអ្នកខ្លះគាត់ភ័ន្តច្រឡំគាត់យកពាក្យនឹងទៅលេងដូចគ្នា it's just act ចាពងមន់ពងទៀនហ្នឹងតែពួកគាត់គាត់គាត់មាននេះដែលខ្ញុំស្រឡាញ់អសរសិល្ប៍ខ្មែរយើងគឺវាមានសិល្បៈហ្នឹងពួកខ្ញុំនិយាយលេងប្រឹសបល់ពួក word play is so good ហ្មងខ្ញុំចង់ស្ដាប់តិចមួរ marketing so good ចំពោះពួកខ្ញុំតែម្ដងយើងមានជំរើសយើងអត់ចាំបាច់ហៅឈ្មោះហាងថាពងទេយើងអាចហៅថា egg បានត្រូវហើយចាពីព្រោះwe can call it egg whatever ឬមួយក៏ the egg shop បាទប៉ុន្តែយើងចង់រក្សាអ្វីដែលជារបស់ខ្មែរមូលហេតុដែលឈ្មោះពងហ្នឹងសូមបញ្ជាក់ផងដែរថានៅគ្រប់នំរបស់យើងដែលពេលដែលយើងបើកដំបូងយើងមាន12មុខ signature គឺមានពងមាន់នៅក្នុងហ្នឹងទាំងអស់បាទចាអញ្ចឹងជាមូលហេតុដែលយើងហៅថាពងដោយសារតែតិចនិចនៅក្នុងការចំអិនពងមាន់របស់យើងហ្នឹងគឺពិសេសមែនទែនគឺវាទន់វា fluffy វាមានរសជាតិផ្អែមឡមឡមតែល្មមតែម្ដងបងចាដូច្នេះបានយើងចង់ highlight ingredient របស់យើងហ្នឹងចាយើងចង់លើកគ្រឿងផ្សំរបស់យើងហ្នឹងបានយើងដាក់ឈ្មោះហាងពងចាអញ្ចឹងពេលដែលបង្កើតឡើងដំបូងអត់បានគិតអីវែងឆ្ងាយទេបងអាហ្នឹងជម្រាបតាមត្រង់តម្ដងយើងក៏មិនបានគិតថា marketing perspective marketing angle ហ្នឹងវាអាចលេងបានច្រើនដែរបាទខ្ញុំជម្រាបតាមត្រង់តម្ដងគឺយើងគ្រាន់តែថា
អ្វីជា signature របស់យើង signature របស់យើងគឺ how we cook our egg របៀបចម្អិនពងរបស់យើងដូចជាឈ្មោះហាងពងតម្ដងចាប៉ុណ្ណឹងតែនៅពេលដែលយើងចាប់ផ្ដើមបង្កើតមកក្រុម marketing នៅក្នុងក្រុមហ៊ុនទាំងអស់ខ្ញុំតែងតែបង្រៀនឲ្យគាត់មើល brand ចាត់ទុក brand ជាមនុស្សចាអញ្ចឹងខ្ញុំតែនិយាយថាឧទាហរណ៍ថាតើបើសិនជាពងជាមនុស្សតើពងជាមនុស្សបែបណាតើគាត់និយាយសម្ដីបែបណាគាត់ពាក់ខោអាវបែបណាគាត់ជិះឡានឬជិះម៉ូតូបែបណាគាត់ដើរជាមួយមនុស្សបែបណាអត្តចរិតគាត់បែបណានៅពេលដែលយើងស្រមៃ brand ទៅជាមនុស្សហើយយើងធ្វើ marketing យើងដាក់ content ចេញទៅគឺ very consistent ឧទាហរណ៍ថាសន្តាគារបរិយអង្គរតើសន្តាគារបរិយអង្គរជាមនុស្សបើបរិយអង្គរជាមនុស្សបែបណាគាត់ប្រហែលជាមនុស្សស្រីដែលនៅក្នុងវ័យ45ឆ្នាំចាគាត់ប្រហែលជាមានកូនគ្រួសារ you know កូនពីរឧទាហរណ៍បងចាគាត់មានអាជីវកម្មគាត់អាចមានលទ្ធភាពនៅក្នុងការស្នាក់នៅក្នុងសន្តាគារមួយយប់តម្លៃប៉ុណ្ណាអីចឹងតែអញ្ចឹងគាត់សម័យឃើញតែម្ដងអញ្ចឹងខ្ញុំតែងតែគូសរូបមនុស្សឲ្យតំណាង brand នីមួយៗឲ្យក្រុមការងារខ្ញុំតែម្ដងចាអញ្ចឹងនៅពេលដែលយើងធ្វើ content look and feel brand voice នៅក្នុង branding term គេហៅ brand architect បាទនៅពេលដែលយើង structure brand យើងគឺចេញមក very consistent ចឹងទោះបីជា team យើងគាត់មានការផ្លាស់ប្ដូរអ្នកណាថ្មីចូលមកធ្វើក៏គាត់យល់ច្បាស់ថា brand ហ្នឹងគឺបែបហ្នឹងអញ្ចឹងយើងបកមកពងវិញពងគាត់ជាមនុស្សម្នាក់ដែលគាត់ចូលចិត្តរៀងលេងសើចបន្តិចទៅទៅពោចចាប៉ុន្តែគាត់មិនលើសយើងតែងតែនិយាយថាគាត់លេងសើច they're funny but they will never cross the line គាត់មិនឆ្លងហ្នឹងហើយខ្ញុំថា AG មែនតើចាចាតែនោះជាអ្វីដែលខ្ញុំតែងតែប្រាប់ទៅ team of course បងនៅក្នុងការធ្វើអ្វីមួយវាអត់មានអ្វី perfect ទេយើងក៏ធ្លាប់ដោយបងមានប្រសាសន៍ជាងជួប incident ប៉ុន្តែពួកយើងរៀនហើយនាងខ្ញុំតែងតែជឿថាមនុស្សគ្មានអ្នកណាមិនចេះខុសតែកុំឲ្យខុសឲ្យខុសដដែលដដែលយើងតែងតែរៀនពីអ្វីដែលល្អយើងຕົកអ្វីដែលមិនល្អយើងកែច្នៃស្ថាបនាដើម្បីអនាគតទៅ content របស់យើងចេញមកវាល្អទៅល្អទៅបងចាហ្នឹងហើយហ្នឹងបើអានេះដោយសារតែខ្ញុំពេលដែលខ្ញុំនិយាយរឿងហ្នឹងខ្ញុំនឹកឃើញថាពេលដែលខ្ញុំឃើញរឿងហ្នឹងកើតឡើង incident that happened ហ្នឹងណាការ reaction របស់ខ្ញុំភ្លាមហ្មងគឺខ្ញុំអត់ប្រកាន់ខ្ញុំនិយាយត្រង់ដោយសារអី I understand it's a tactic and also យើង revert play ដូចខ្ញុំនិយាយមុនហ្នឹងអញ្ចឹងហើយភីច្រើនពេលខ្លះមនុស្សយើងគាត់អត់បាន at like first glance គាត់អត់បានគិតពី detail ទេគឺគាត់អាច react ទៅតាមអារម្មណ៍ដែលគាត់មានភ្លាម correct ហើយអញ្ចឹងពេលដែលយើង establish brand មួយដែលយើងអាចធ្វើឲ្យមនុស្ស react បែបហ្នឹងបានមិនន័យថាទោះជាវាជា plan ឬក៏មិនមែនជា plan ប៉ុន្តែគេ aware ហើយ I respect you for saying that យើងធ្វើឲ្យយើងរៀនទោះជារបស់ហ្នឹងត្រូវក៏ដោយក៏យើងរៀនដែរព្រោះអ្នកខ្លះគាត់និយាយថារៀនពីកំហុស no រៀនពី everythingអាកំហុសហ្នឹងគាត់អាកំហុសហ្នឹងគឺរៀនឲ្យច្រើនបន្តិចរៀនដើម្បីកុំឲ្យយើង repeatedly make the same thing ហើយតសារមួយទៀតត្រង់ថាពាក្យដែលប្រើប្រាស់ដោយសារខ្ញុំរៀនផ្នែក philosophy so ពាក្យដែលខ្ញុំស្ដាប់មើលទៅ it has so many like deep dive message ដែលអាចធ្វើឲ្យអ្នកដែលគាត់នៅ behind every message ដែលគាត់ write ហ្នឹងគឺគាត់ដឹងថាមនុស្សបត់បែនទៅតាម trend បែបណាហើយបែបណាហើយរហូតដល់អ្នកដែលគាត់ឆ្លាញ់ product របស់យើងហ្នឹងគាត់ចេះការពៀបដាក់ខ្ញុំជឿថាអ្នកដែលគាត់ចូលចិត្តញ៉ាំពង
គាត់អាចការពារគាត់និយាយថាមិនមែនពាក្យដែលយើងគិតទេ correct ពីព្រោះខ្ញុំតែងតែជឿជាក់ថានិយមន័យគឺស្ថិតទៅលើអ្នកឲ្យនិយមន័យទេបងថាអញ្ចឹងបើសិនជាយើងគិតពងទៅផ្លូវអសរោះយើងនិយាយឲ្យស្ដាប់ម្ដងនោះវានឹងទៅជាផ្លូវអសរោះតែបើសិនជាយើងគិតពងថាពងមាន់ពងទាចាអញ្ចឹងវាគ្រាន់តែជាម្ហូបអាហារសម្រាប់នៅក្នុងការបរិភោគចំពោះពួកខ្ញុំតំដងបងខ្ញុំសូម add one បានគឺយើង take it as our responsibility ជាកាតព្វកិច្ចយើងបានយកវាមកជាកាតព្វកិច្ចសម្រាប់ខ្លួនយើងពីព្រោះយើងដឹងថាអតិថិជនរបស់ពងមានជាគ្រួសារមានកូនក្មេងចាដូច្នេះរាល់ការដាក់នៅអត្ថបទ content របស់យើងចេញតែម្ដងឥឡូវហ្នឹងគឺ team គាត់ប្រយ័ត្នប្រយែងណាស់ពីព្រោះនៅពេលដែលយើងនៅទូចពីមុនពួកខ្ញុំមានតែមហាងពីរហាងឯងបងឥឡូវយើងមានជិត10ហាងនៅពេលដែលយើងនៅទូច audience របស់យើងឬក៏ភ្ញៀវរបស់យើងគាត់តិចដូច្នេះយើងអាចលេងសើចឲ្យបានច្រើនតែនៅពេលដែលយើងចាប់ផ្ដើមមានទីតាំងឥឡូវយើងមិនមែនមាននៅក្នុងទរិទ្ធនីទេយើងចេញដល់ខេត្តក្រុងចាដល់បាត់ដំបងដល់សៀមរាបយើងមានកាតព្វកិច្ចនៅក្នុងការធ្វើយ៉ាងណាដើម្បីឲ្យយើងមានកាតព្វកិច្ចនៅក្នុងការបម្រើសង្គមជាតិយើងអាចនិយាយត្រូវពីព្រោះអ្វីដែលយើងនិយាយពាក្យអ្វីដែលយើងនិយាយ content ដែលយើងដាក់ចេញទៅវាអាចមានឥទ្ធិពលដល់ថ្នាក់ជាតិឯណោះជាងយើងប្រយ័ត្នមែនទែនជាពិសេសយើងការពារក្មេងៗពីព្រោះគាត់ជា fan របស់ពងច្រើនដូច្នេះយើងអត់ចង់ឲ្យមានការភាន់ច្រឡំឬក៏ការបណ្ដោះគំនិតថា it's okay យើងអត់ចង់ឲ្យគាត់គិតថាអានឹងជាអ្វីដែលប្រទេសយើង normalize ជាអ្វីដែលគេនិយាយជាទូទៅទេខ្ញុំតែម្ដងខ្ញុំសង្កត់ធ្ងន់ទៅលើចំណុចហ្នឹងចាយល់ខ្ញុំជាហេតុផលមួយដែរដែលខ្ញុំលើកឡើងដោយសារតែខ្ញុំគាត់ចង់ឲ្យអ្នកដែលគាត់បានស្ដាប់ថ្ងៃក្រោយគាត់មិនចង់ឲ្យគាត់ការពីពងឬក៏ការពីអីផ្សេងទេប៉ុន្តែចង់ឲ្យគាត់ចេះគិតថារាល់ការប្រើប្រាស់ភាសាសាមួយមួយការពិតគេមិនអត់គិតទេចា៎ប៉ុន្តែពេលខ្លះគេថា limit ផងវា boundary ផងវាគេអត់ដឹងថាវាដល់កម្រិតណាហើយអ្នកខ្លះគាត់អាចយល់ផ្សេងហើយយើងអាចប្រើពាក្យថាកអញ្ចឹងអ្នកផ្សះគាត់គិតថាកហ្នឹងកដបកមនុស្សអីចឹងទៅកទាកោឆ្មាអញ្ចឹងយើងអត់មាន proposition ឲ្យវាទេអញ្ចឹងបងខ្ញុំនិយាយថាពេលខ្លះខ្ញុំនិយាយខ្មែរខ្ញុំខ្លាចថាភាសាដែលខ្ញុំនិយាយទៅខ្ញុំធ្លាប់និយាយក្នុង podcast មុនដែរខ្ញុំនិយាយទៅគេខ្ញុំមានបំណងល្អមួយគេទេខ្ញុំចង់ឲ្យយោបល់គេទេប៉ុន្តែវាស្ដាប់មើលទៅវាដូចជាការមើងងាយ correct ហើយយើងអត់ដឹងថាអ្នកហ្នឹងគាត់ប្រកាន់យើងទេហើយគាត់ក៏ទទួលយកហើយគាត់អត់និយាយទាំងអស់3-4ថ្ងៃក្រោយមកគាត់ទៅប្រាប់អ្នកផ្សេងថាយើងមើងងាយគាត់ទាំងយើងខ្លួនយើងអត់មានបំណងទេក៏យើងធ្លាប់ទៅមានបទសាស្ត្ររៀនក្រៅអញ្ចឹងយើង express ខ្លួនឯងដូចយើងពួកបរទេសវាមកមួយយើងប្រាប់ថា I don't like it យើងនិយាយថាយើងអត់ចូលចិត្តទេ That's not disrespectful it's just like យើងអត់ចូលចិត្តយើងនៅនេះបើសិនជាគេចង់ serve យើងហើយយើងថាយើងអត់ចូលចិត្តយើងឆ្លើយហើយគេថាបិទ intention យើងគឺអត់ឆ្លើយទេប៉ុន្តែយើងផ្លេចចេះយើងអត់ប្រើភាសាត្រឹមត្រូវថាខ្ញុំអត់ចេះញ៉ាំចាជាងយើងអត់ចូលចិត្ត correct ហ្នឹងហើយដល់ពេលអញ្ចឹងអានឹងមិនថាពេលខ្លះការប្រើប្រាស់ភាសាវាយើងក៏មានទទួលទំនួលខុសត្រូវអ្នកស្ដាប់ក៏មានទំនួលខុសត្រូវអញ្ចឹងបានខ្ញុំស្ដាប់មកពីដើមមកហ្នឹងខ្ញុំគិតថាការយល់ផុនជាស៊ីទៅលើការធ្វើ marketing ខ្ញុំគិតថាជាបទពិសោធន៍ល្អសម្រាប់អ្នកដែលគាត់ចង់ប្រឡូកក្នុងវិស័យនេះណាទាំង food and beverages ទាំងបដិសណ្ឋារកិច្ចគឺវាទាមទារអានឹងខ្លាំងហើយខ្ញុំឃើញថារាល់ផលិតផលនីមួយៗឥឡូវឧទាហរណ៍ The Twist ខ្ញុំគាត់ថា marketing for The Twist is quite how to say western like បើនិយាយអក្រក់ស្ដាប់ហ្មងគេថា like west side ហ្មងវាអត់មានដូចអាស៊ីមក
វីដេអូក៏មើលទៅរឿង Western ហើយខ្ញុំគាត់ថាយើងយល់ពីផលិតផលរបស់យើងធ្វើបែបហ្នឹងតែខ្ញុំចង់ដឹងថាតើការសម្រេចចិត្តបែបនេះយើង willing to risk it that much or យើងមាន exactly like how far you want to go នៅក្នុងការសម្រេចចិត្តធ្វើ marketing របស់យើងយើងតែងតែ go back to the core of it យើងត្រឡប់ថយក្រោយទៅគេហៅថាចំណុចផ្ដើមតែម្ដងតើអ្នកណាជាភ្ញៀវរបស់យើងឬអតិថិជនរបស់យើងឬភាសាអង់គ្លេសភាសា marketing គេហៅថា target customer yes. who are your target customers mm.ដូច្នេះនៅពេលដែលយើងសម្រេចចិត្តថានេះគឺជាអតិជនរបស់ខ្ញុំយើង go straight and target them តម្ដងអញ្ចឹងរាល់ content ដែលយើង build បង្កើតមកហ្នឹងគឺយើង build សម្រាប់ target audience របស់យើងតម្ដងយើងអត់ព្យាយាម be everything for everyone ទេបងពីព្រោះ at the end of ចុងក្រោយតម្ដងมันអាច one size fit all គ្រប់តែគ្នាទេចាដូច្នេះយើងសម្រេចចិត្តថានេះគឺជាអតិជនរបស់ខ្ញុំឧទាហរណ៍ថា twistគឺយើងចង់ចាប់យកអតិថិជនដែលគាត់ភាគច្រើនតម្ដងពីមុនទ្វីដែលយើងបើកដំបូងហ្មងគឺយើងចាប់យកភ្ញៀវលក្ខណៈ backpacker យ៉ាតែជាស្គាល់ហ្នឹងយល់យល់យល់យ៉ាយ៉ាជាតិបរទេសគាត់មកជាមួយនឹងអរគុណមកចាជាមួយនឹងសក្តោរបស់គាត់ហ្នឹងហ្នឹងហើយអញ្ចឹងបានយើង marketing របស់យើងទៅផ្លូវបែបនោះចាប៉ុន្តែនៅពេលដែលយើងចាប់ដើមធ្វើទៅយើងក៏ចាប់ដើមឃើញថាទ្វីទទួលបានការគ្រប់គ្រងច្រើនពីអ្នកក្នុងស្រុកអ្នកនៅក្នុងស្រុកបានច្រើនមែនទែនដែលខ្ញុំអាចនិយាយបានថានេះបានឱកាសចែករំលែកឲ្យរាល់ពេលដែលបុណ្យទានធំធំតែម្ដងពេញពេញតាំងពី2ខែមុនបងហ៎ចា2ខែមុនចាខ្ញុំខ្លួនឯងក៏មានការភ្ញាក់ផ្អើលហើយមានភ្ញៀវខ្លះគាត់អត់សប្បាយចិត្តគាត់ថាមិនដែលបុកសម្រាប់ចូលឆ្នាំខ្មែរខែ2ពេញបាត់ចាអញ្ចឹងអានេះគ្រាន់តែជម្រាបឲ្យថារស់រានឡើងចាតន់យឺតពេលសម្រាប់ Twitch តែម្ដងយើងមាន advance យើងទទួលបានការគ្រប់គ្រងច្រើនមែនទែនពីភ្ញៀវនៅក្នុងស្រុកលើសពីការរំពឹងទុកអញ្ចឹងការធ្វើ marketing របស់យើងក៏មិនមែនថាយើងរើសផ្លូវមួយហើយយើងរឹងឆ្កឹងមិនមានការបត់បែនណាបងយើងក៏បត់ដែរប៉ុន្តែយើងបត់ក៏យើងរើសថាអ្នកណាជាអ្នកដែលយើងចង់បត់ទៅ target គាត់ដែរចាអញ្ចឹងនៅពេលដែលយើងធ្វើអ្វីមួយយើងតែងតែ start with ភ្ញៀវអតិជនហ្មងអ្នកណាជាអតិជនរបស់យើងហើយយើង go after ភ្ញៀវហ្នឹងគឺយើងធ្វើអ្វីគ្រប់បែបយ៉ាង content អីគឺទៅកាន់ភ្ញៀវមួយក្រុមហ្នឹងតែម្ដងចាយល់យល់យល់ព្រោះដូចជាស៊ីនិយាយមិញអញ្ចឹងថាមួយរយៈក្រោយហ្នឹងខ្មែរយើងគាត់បាក់គេថាទៅលើការដំណើរកំសាន្តបែបហ្នឹងចូលទៅលេខវាថាយើងពីមុនបាំងបែតយើងអត់ដឹងទៅហៅថាអីណាអាក្រេពីជន់ share room អីហ្នឹងយើងអត់មានប្រវត្តិបែបហ្នឹងទេសម្បីតែប្រុសស្រីទៅ share room ក៏អត់បានដែរប៉ុន្តែឥឡូវមិនមែនថាជំរុញទេអ្នកនរគ្នាប៉ុន្តែខ្ញុំគិតថាក្នុងនាមជាមិត្តភក្តិទាំងអស់ជាក្រុមហើយយើងក៏រក្សានៅគេថាប្រពៃណីយើងរក្សានៅទំនៀមទម្លាប់យើងនៅក៏ប៉ុន្តែក្នុងនាមជាក្មេងៗដែលគាត់ដើរជាមិត្តភក្តិជាក្រុម10 20នាក់គឺគាត់ធំជាម្ល៉េះក៏ចង់នៅជុំគ្នាគាត់ចង់នៅជ្រៀងលេងនិយាយគ្នាជជែកគ្នាខ្ញុំក៏ចង់ធ្វើបែបហ្នឹងដែរបើខ្ញុំនៅក្មេងហើយពីក្មេងយើងតែងតែមាន imagination ថាការសម័យសម័យថាបើធំឡើងបានដើរលេងទៅជុំគ្នាទៅបោះតង់ជុំគ្នាបែបហ្នឹងគឺអាមជ្ឈដ្ឋានហ្នឹងគឺវាសុបាយវាបង្កើតជាការចងចាំមួយល្អសម្រាប់គាត់ណាអញ្ចឹងសម្រាប់ខ្ញុំអត់អត់ភ្ញាក់ផ្អើលទេដែលពួកគាត់ស្រឡាញ់ក៏ប៉ុន្តែខ្ញុំគិតមកផ្នែកទៀតដោយសារយើងទៅតាមអារបៀប content ចុងក្រោយដែលខ្ញុំបានឃើញពី twist ដោយសារខ្ញុំ I don't think I am a twist customer or like you know target ចាចា I'm this is place Brenko right អញ្ចឹងដល់ពេលខ្ញុំឃើញហើយខ្ញុំគិតថាពេលខ្លះ
យើងជាខ្មែរហ្នឹងក៏យើងចង់ទទួលបានបទពិសោធន៍បែបពួកគាត់ហ្នឹងដែរតើតើនៅលោកខាងក្រៅគេធ្វើបែបហ្នឹងគេរស់នៅបែបម៉េចយើងចង់ដឹងថាតើគេបត់បែនទៅតាមការរស់នៅរបស់សង្គមគេបែបណាអញ្ចឹងវាជាមេរៀនមួយដែរដែលយើងអាចទទួលបាននៅក្នុងស្រុកស្ដាប់យើងអត់ចាំបាច់ទៅក្រៅទេហើយសួរថាយើងនៅយើងនេះមានអ្នកគាត់ backpacking អត់មានតែមានមិនមានច្រើនទេដោយសារយើងគិតថាហ្នឹងវាគួរថ្នាក់ correct ហើយវាគួរថ្នាក់មែនបងប្អូនបើសិនជាបងប្អូនទៅទាំងអត់មានការស្រាវជ្រាវចាចាចាប៉ុន្តែខ្ញុំចង់សួរដូចឆោតព្រោះខ្ញុំធ្លាប់ឮហៀសេអារបៀបគេតគ្នាគេនិយាយមកគេថា backpacker អត់សូវចាយលុយ Is that true? ឥឡូវយើងបាញ់និយាយពីអក្រក់វាគាត់ទេគាត់តែខ្ញុំគាត់ថាសម្រាប់អ្នកដែលគាត់បំពេញអាជីវកម្មផ្នែកហ្នឹងវិញតែអាហ្នឹងវាហ្វិតវា is it real? យើងអាចនិយាយបានថាគាត់មានកម្រិតនៅក្នុងការចាយវីរបស់គាត់បងពីព្រោះបើសិនជាគាត់យើងអាចនិយាយថាមូលហេតុអ្វីបានគាត់ទៅ backpackគឺជាវិញគ្នាទៅ backpack ដោយសារគ្នាក៏ចង់ទទួលបានបទពិសោធន៍ថ្មីចង់ឃើញពិភពលោកប៉ុន្តែចង់ចំណាយតិចមូលហេតុអ្វីបានចង់ចំណាយតិចប្រហែលជាមកពីធនធានមានកម្រិតដូចគ្នាយើងចាចាអញ្ចឹងធម្មតាតើធនធានមានកម្រិតការចាយវាក៏មានកម្រិតដូចគ្នាដែរអានឹងនឹងជាធម្មជាតិយល់យល់យល់ប៉ុន្តែពួកគាត់មិនយើងមិនដែរបោះបង់ចោលភ្ញៀវនៅក្នុងកម្រិតណាមួយទេភ្ញៀវបែបណាក៏ជាភ្ញៀវរបស់យើងដូចបងឃើញណានៅក្នុងអាជីវកម្មពួកខ្ញុំចាប់ផ្ដើមតាំងពី hostel ដែលភ្ញៀវរបស់យើងជាអ្នកគាត់ backpacker រហូតដល់សន្តានគារផ្កាយ5ចាស់ដែលភ្ញៀវរបស់យើងគាត់ជាអ្នកធ្វើការងារចាស់គាត់ប្រកបអាជីវកម្មលក្ខណៈដូច្នេះភ្ញៀវនីមួយនីមួយមានសន្តានទម្លាប់នៃការចាយវាខុសៗគ្នាអញ្ចឹងវាសំខាន់ណាស់ថាដែលយើងជាអ្នកប្រកបអាជីវកម្មហ្នឹងយើងបង្កើតផលិតផលឲ្យសមស្របទៅនឹងអតិថិជនរបស់យើងនិងតម្រូវការរបស់គាត់បើសិនជាបងបង្កើតកន្លែងសម្រាប់ backpacker ដែលយើងដឹងថាធនធានគ្នាមានកម្រិតហើយយើងទៅលក់តម្លៃថ្លៃក៏គ្នាមិនអាចទៅរួចដែរដូច្នេះសម្រាប់ twist តែម្ដងបន្ទប់យើងមួយក្រេចាប់ផ្ដើមពី10ដុល្លារឡើងទៅទេបងចាអញ្ចឹងគាត់អាចចាយវាយបាននៅ twist ចាហ្នឹងហើយខ្ញុំមករយៈក្រោយនេះខ្ញុំធ្វើដំណើរច្រើនទៅក្រៅប្រទេសហើយថ្មីថ្មីហ្នឹងខ្ញុំទៅសិង្ហបុរីរួចមក back to back ហ្មងខ្ញុំទៅតៃវ៉ាន់ខ្ញុំមានមិត្តភក្តិខ្ញុំគាត់ប្រាប់គាត់ថាទៅសិង្ហបុរីថ្លៃហ៎ថ្លៃមែនតើហ្មងប៉ុន្តែសម្រាប់ខ្ញុំដោយសារខ្ញុំត្រូវបានអាមេរិកហើយនិងអឺរ៉ុបស្ពយក្នុងការ spending គឺខ្ញុំអត់ឃើញវាខ្ញុំអត់ឃើញថាវាថ្លៃហ្មងទេបាទតួនហ្មងប៉ុន្តែទៅពេលដែលគាត់និយាយបែបហ្នឹងខ្ញុំចាប់ផ្ដើម pay attention ខ្ញុំចាប់ផ្ដើមចាប់អារម្មណ៍មើលថាវាថ្លៃហ្មងហើយខ្ញុំចាប់ផ្ដើមដាក់កម្រិតខ្លួនឯងថាឥឡូវខ្ញុំនៅខ្មែរខ្ញុំចាយកម្រិតប៉ុណ្ណេះមួយថ្ងៃតើខ្ញុំអាចចាយនៅសិង្ហបុរីបានប៉ុណ្ណាដល់រួចមកក្នុងហ្នឹងគឺវាមានអូតែលអូតែលក្នុងឥឡូវខ្ញុំថាខ្ញុំចាយមួយយប់300ហើយយើងកក់តាម website ហ្នឹងទៅយើងបាន discount 50% អញ្ចឹងវាសល់150ចុះចាបងហើយយើង expected ថាកម្រិតប៉ុណ្ណេះផ្កាយ4ចុះយើងមិនបាច់ដល់ផ្កាយ5ហ្នឹងគេថា at least បន្ទប់វា kind of make sense ចា my god no ហើយខ្ញុំគិតថាចេះស៊ីដឹងតែហេតុអីបានសិង្ហបុរីវាតូចប៉ុន្តែពេលខ្លះហ្នឹងដែលយើងនៅអត់នៅក្នុងវិស័យហ្នឹងយើងអត់ដឹងហេតុផលហើយដូចមកបានខ្ញុំទៅ4 5ដងខ្ញុំចេះសង្កេតមើលហេតុនេះក៏បន្ទប់នៅសិង្ហបុរីអាប្រភេទអូតែលខ្លះវាតូចម៉ាស់ក៏វាគេមាន style គេមានអាមួយប្រភេទទៀតធំ correct តម្លៃក៏វាខុសគ្នាដែរចាហើយអាម៉ាជីននឹងវាធំមែនតើហ្មងណាហើយដល់ពេលរួចមកមានពេលមួយនោះគឺខ្ញុំគេងណាបន្ទប់ធំនោះបានខ្ញុំចាប់ដាក់ question ហ្មងថាហើយពេលដែលខ្ញុំគេងបន្ទប់ធំនោះខ្ញុំអត់ភ័យលើខ្លួនឯងទេចាគេភ័យឲ្យចាដល់ជួយយកនឹងតម្លៃប៉ុន្មានទេដល់ពេលយើងសួរគេថាតម្លៃប៉ុន្មានមិនដឹងថា oh that's why
ហើយហើយចឹងបានខ្ញុំនឹកឃើញថាអូយើងមានប្រភេទបន្ទប់ប្រភេទតម្លៃខុសគ្នាដូចខ្ញុំទៅតៃវ៉ាន់ចឹងតែដែលគេខ្ញុំគេនៅតៃវ៉ាន់គឺតម្លៃស្មើនឹងតែដែលខ្ញុំគេនៅសិង្ហបុរីប៉ុន្តែបន្ទប់ខុសគ្នា5ដងហើយនឹង advancement ដែលអ្វីដែលគេមាននោះព្រោះតៃវ៉ាន់វារៀង advanced ដែរមាន robot មានអីបជា smart service ទាំងអស់អញ្ចឹងបានន័យថាយើងត្រូវដឹងថាពេលខ្លះអាវិស័យនេះគឺវាបត់បែនទៅតាមរបបសង្គមហើយដូចសិង្ហបុរីប្រទេសតូចនោះបើឲ្យគ្នាទៅធ្វើបន្ទប់អូតើប៉ិន mention ធ្វើមកចាញ់បាទហើយដល់ពេលអញ្ចឹងបានខ្ញុំចាប់ផ្ដើមយល់ថាអូអូខេអានេះវាមានកត្តាជាច្រើនដែលយើងអត់យល់ហើយគាត់នឹងយើង as a tourist បើសិនជាយើងទៅចាប់កំហុសបែបហ្នឹងវាអត់ fair សម្រាប់វាអត់មានយុត្តិធម៌សម្រាប់ប្រទេសហ្នឹងទេដូចអ្នកមកសៀមរាបអញ្ចឹងអ្នកខ្លះគាត់មកសៀមរាបគាត់មកទេសចរប៉ុន្តែគាត់ទាមទារគ្រឿងសមុទ្រHow you gonna make them happy? Like fresh seafood in Siem Reap. Come on. Right? But ថាបើរមន់ស្រែអត់ខ្វះទេត្រឹមត្រូវបាទឬក៏ត្រីធម្មជាតិបឹងទន្លេសាបប៉ុណ្ណាណីអញ្ចឹងមិនថាអាវាមានអ្នកដែលគាត់ធ្វើដំណើរគាត់មាន intention ផ្សេងហើយមានអ្នកគាត់ធ្វើដំណើរដែលគាត់អត់បាន consider គាត់បានគិតគូរត្រឹមត្រូវអញ្ចឹងសម្រាប់យើងនៅក្នុងវិស័យហ្នឹងដែលយើងធ្វើមករហូតខ្ញុំឃើញដូចជា Ox Club ជាដើមចា Ox Club គឺ unique មែនតើ Ox Club ដូចថ្មីហ្នឹងមែនទេ Ox Club តាមពិតយើងបង្កើតនៅសៀមរាបយូរហើយបងអញ្ចឹងរយៈពេល77ឆ្នាំហើយតាំងពី2016ឯណោះអូយើងយូរប៉ុន្តែយើងយកទៅភ្នំពេញនៅក្នុងឆ្នាំ2021 Yes នៅភ្នំពេញថ្មីនេះនៅភ្នំពេញថ្មីបាទព្រោះពេលដែលឃើញយកទៅភ្នំពេញហ្នឹងឃើញថាអ្នកដែលគាត់ទៅ future គាត់ប្រាប់ខ្ញុំថានៅហ្នឹងគឺ stick ឆ្ងាញ់ហើយថ្មីថ្មីហ្នឹងឃើញយើងធ្វើខ្ញុំអានឹងចាំនិយាយទៀតតើតើមួយនឹង content ហើយខ្ញុំចង់សួរបបពិសោធន៍ដែរចាសួរថាការសម្រេចចិត្តដែលយើងយក business ផងយើងពីសៀមរាបទៅភ្នំពេញចាតើវាជាគម្រោងពីដើមមកឬក៏យើងគាត់តែចង់សាកមើលចាអរគុណបងសម្រាប់សំណួរហើយក៏ជាឱកាសនៅក្នុងការចែករំលែកដែរខ្ញុំគិតថាមនុស្សភាគច្រើនឆ្ងល់ថាហេតុអ្វីក៏ Ox Club កើតឡើងនៅភ្នំពេញនៅចំកណ្ដាលកូវីដតែម្ដងរយៈពេលកូវីដតែម្ដងបាទហ្នឹងហ្នឹងចាសាជាថ្មីម្ដងទៀតខ្ញុំអរគុណទៅដល់ឧបសគ្គឬក៏ពេលវេលាដែលពិបាកដែលជំរុញឲ្យយើងហ៊ានធ្វើអ្វីដែលថ្មីនៅពេលដែលកូវីដកើតឡើងដំបូង Ox Club នៅសៀមរាបយើងអត់មានភ្ញៀវទេបងចាប៉ុន្តែសម្បូរភ្ញៀវរបស់យើងពីដើមដែលគាត់អាសាអញ្ជើញមកសៀមរាបហើយគាត់ទៅ Ox Club នៅសន្តាគារOx Club នៅសៀមរាបគឺទីតាំងនៅក្នុង Lotus Blanc នៅសៀមរាប Lotus Blanc ហើយយើងសម្បូរភ្ញៀវច្រើនណាស់យើងអាចហៅថាម៉ូយើងមានម៉ូយើងច្រើនហើយម៉ូយើងក៏តែងតែថាអូនមកបើកនៅព្រំពេញមកបើកនៅព្រំពេញហើយយើងក៏គិតថាបងទៅបើកយ៉ាងណាយើងមិនដែលមានកម្រោងទេតែដល់ពេល COVID យើងក៏រកឱកាសនៅក្នុងការសាក់លបងទីផ្សារទេបងយើងមិនដូចខ្ញុំជម្រាបជូនបងខ្ញុំមានអតិចរិតមួយពីធម្មជាតិខ្ញុំចូលចិត្តធ្វើអ្វីដែលបើខ្ញុំអាចពង្រួញហានិភ័យរត់តែច្រើនកាត់បន្ថយហានិភ័យខ្ញុំនឹងកាត់បន្ថយ I'm a bit risk adverse in that sense អញ្ចឹងខ្ញុំបាននិយាយទៅក្រុមការងារថាមុននឹងយើងបើសិនជាយើងនឹងទៅបើកភោជនីយដ្ឋានមួយនៅភ្នំពេញ Ox Club វាត្រូវការការវិនិយោគទុនខ្នាតធំបាទបាទយល់ពីព្រោះកម្រិតនៃភោជនីយដ្ឋានស្តង់ដាដូច្នេះយើងមិនអាចនៅសុកសុកអត់មានផែនទៅបើកបានទេយើងត្រូវការទៅតេស្តមើលទីផ្សារសិនអញ្ចឹងយើងក៏បានទៅរកដៃគូនៅក្នុងការ partner ជាមួយគ្នាអញ្ចឹងកាលនោះក៏យើងរកបាននៅ Marriott Courtyard សន្តាគារ Marriott Courtyard ហើយកាលនោះគាត់ក៏ជួប COVID ដូចគ្នាហើយគាត់ក៏មានភោជនីយដ្ឋានដែលទំនេរចា៎ដូច្នេះគាត់មានភោជនីយដ្ឋានទំនេរយើងមានក្រុមការងារដែលចេះធ្វើអញ្ចឹងយើងចាប់ដៃគ្នាយើងសហការគ្នាបើក Ox Club Pop Up នៅភ្នំពេញចា៎
ដែលយើងបើកអុកស្លុបផបអាប់ដំបូងនោះយើងធ្វើតែ3ថ្ងៃទេបងកម្រងមកយើងធ្វើ3ថ្ងៃហើយយើងប្រាប់ខ្លួនឯងថាបើមួយថ្ងៃខ្ញុំបានភ្ញៀវ30នាក់ខ្ញុំជោគជ័យអីចាអានោះអ្វីដែលយើងនិយាយគ្នាណាបងចាការយើងធ្វើនៅ Marriott Courtyard ចាអញ្ចឹងយើងថាមួយថ្ងៃខ្ញុំ target របស់យើងភ្ញៀវ30នាក់ឃើញខ្ញុំធ្វើ3ថ្ងៃហើយខ្ញុំមកវិញខ្ញុំធ្វើតែម្ដងទេនោះអ្វីដែលយើងនិយាយគ្នាយើងគ្រាន់តែមើលទីផ្សារបាទយើងក៏ចាប់បានធ្វើយើងក៏បានផ្ញើ message ទៅកណតិជនយើងមុនម៉ួយរបស់យើងដែលគាត់ធ្លាប់អញ្ជើញមកស៊ីមរៀបហើយថាបងយើងមានកម្មវិធី Ox Club ទៅ pop up នៅព្រំពេញពីថ្ងៃណាទៅថ្ងៃណាថ្ងៃទី1យើងធ្វើមកយើងបាន30នាក់យើងសប្បាយចិត្តមែនទែន hit target ហ្មង hit target តែម្ដងថ្ងៃទី1យើងបាន hit target ហើយយើងសប្បាយចិត្តពីព្រោះអ្វីដែលយើងចង់បានហើយយើងអត់លុបលុយយើងចង់បានតែប៉ុណ្្នឹងថ្ងៃទី2ឡើងទៅដល់40នាក់យើងចាប់ដាំលើថ្ងៃទី3ឡើងទៅដល់70នាក់ចាយើងគុណនឹង2បងពេលនោះយើងចាប់ដាំដល់ថ្ងៃទី3ទៅហើយនៅពេលនៅក្នុងវិស័យភោជនីយដ្ឋាននៅពេលដែលភ្ញៀវកានឡើងដោយលើសពីការរំពឹងទុកដល់ថ្នាក់នោះបងចាប់អាំអស់បន្លែអស់សាច់អស់អីគ្រប់យ៉ាង Supply demand supply versus demand ហ្នឹងបាទចាអញ្ចឹងយើងចាប់តាមត្រៀមមីសងផ្លាស់ត្រៀមអីប៉ុន្តែដល់ថ្ងៃយើងត្រូវវិលត្រឡប់មកសៀមរាបវិញបាត់ពីព្រោះយើងធ្វើតែ3ថ្ងៃចាអញ្ចឹងក៏សម្បូរភ្ញៀវយើងដែលគាត់ថាមកទៀតណាកុំភ្លេចមកទៀតហើយពេលនោះយើងអត់ទាន់មានកម្រងនឹងទៅម្ដងទៀតទេបងព្រោះដូចខ្ញុំជម្រាបជូនបងអញ្ចឹងចង់ធ្វើតែម្ដងចង់សាកទីផ្សារមកវិញប៉ុន្តែនៅពេលដែលយើងទៅហ្នឹងគឺយើងបានបង្កើតជា Telegram Channel ឲ្យគាត់គាត់អាចបានចឹងនៅពេលដែលយើងមកវិញហ្នឹងគាត់ចេះតែ message មក page គាត់ចេះតែ message មក Telegram សួរថាអូនបងកក់តុកថ្ងៃនេះថ្ងៃនោះយល់ថាបងអត់ទេខ្ញុំអត់មានទៀតទេប៉ុន្តែបញ្ហាជាបងនៅក្នុងវិស័យបដិសណ្ឋារកិច្ចគោលការណ៍របស់យើងគឺយើងមិនដែលឆ្លើយ no ជាមួយភ្ញៀវទេភ្ញៀវសួរអីក៏ the answer is yes then you figure out the way how to do it បានន័យថារាល់សំណួររបស់ភ្ញៀវចម្លើយរបស់យើងគឺ yes ហើយតែរកវិធីដោះស្រាយធ្វើឲ្យវាបានសម្រាប់ភ្ញៀវចុះនេះជាអ្វីដែលខ្ញុំតែនិយាយមួយក្រុមការងារដូច្នេះនៅពេលដែលភ្ញៀវសួរច្រើនទៅយើងឆ្លើយថា yes yes ទាំងអត់តន់មានថ្ងៃប្រាប់ភ្ញៀវថាខ្ញុំនឹងជម្រាបជូនបងសម្រាប់ថ្ងៃដែលពួកខ្ញុំត្រឡប់ទៅវិញភ្លាមភ្លាមក៏ហៅធីមប្រជុំគ្នាក៏សម្រាប់ចិត្តថាតោះខែក្រោយយើងទៅវិញម្ដងទៅទៀតចាអញ្ចឹងវាក្លាយទៅជា routine ទៅជា monthly pop up ជាការ surprise លើកទី2ដែលយើងទៅហ្នឹងភ្ញៀវរបស់យើងអត់មាន30នាក់ទេបង40 50 70មានមួយថ្ងៃនោះភ្ញៀវគាត់ការគាត់ book out កាលនោះយើងមានភ្ញៀវមួយក្រុមគាត់មកការនៅ pop up ទៀតអូយើងគ្រាន់តែជា pop up event សោះគេមករៀបចំមង្គលការនៅក្នុង pop up របស់យើងចាអញ្ចឹងគាត់ book out យកបើចាគាត់ book out មួយថ្ងៃពេញតែម្ដងហើយភ្ញៀវឡើងទៅដល់100នាក់ចាអាយ៉ូអូយចាអញ្ចឹងគាត់មករៀបចំមង្គលការមានអ្នកមកប្រពៃពិធីគូកំណើតហើយអ្វីដែលយើងឃើញតែម្ដងនៅក្នុងការត្រឡប់ទៅវិញលើកទី2របស់យើងសិតតែភ្ញៀវដែលមកលើកទី1គាត់ត្រឡប់មកលើកទី2ទៀតចាអញ្ចឹងយើងក៏សម្រេចចិត្តបន្ថែមមួយថ្ងៃទៀតអញ្ចឹងលើកទី2មិនមែនទៅ3ថ្ងៃទេទៅ4ថ្ងៃចាហើយក៏ទៅទៀតលើកទី3លើកទី4តែដល់ពេលយើងដល់លើកទី4ក៏ COVID ស្ថានភាព COVID តានតឹងខ្លាំងណាស់បងរីករដ្ឋាភិបាលពេលនោះលោកមិនអនុញ្ញាតឲ្យមានការជួបជុំគ្នាលើសពី20ទៅ30នាក់ទេនៅក្នុងបន្ទប់មួយដូច្នេះសម្រាប់យើងជាអ្នកប្រកបអាជីវកម្មបើសិនជាពួកខ្ញុំបងអ្នកដែលអត់ដឹងសាច់រឿងនៅពេលដែលខ្ញុំនិយាយថាពួកយើងទៅ pop up នៅភ្នំពេញតែម្ដងអ្នកស្ដាប់មកសាមញ្ញតែប៉ុន្តែបើពួកខ្ញុំគឺ3ឡានបង3ឡាន truck 3ឡានបីឡានដល់វ៉ាន់ទៅ3ឡាន truck អូចា3ឡានធំពួកយើងមនុស្ស1ឡានយ៉ាកែវចានគឺយើងយកពីនេះទៅទាំងអស់បាទ
អានឹងអានឹងមួយដែលខ្ញុំចាប់អារម្មណ៍ពី Ox Club គឺគាត់មាន signature របស់គាត់ទាំងអស់ចាគឺយើងអត់មានយើងខ្ចីទីតាំងខាង Merit Courtyard ប៉ុន្តែអ្វីៗគឺបោះពួកខ្ញុំទៅទាំងអស់ក្រៅពី material របស់យើងទាំងអស់ material របស់ពួកខ្ញុំទាំងអស់ដើម្បីរក្សាគុណភាពរបស់យើងអញ្ចឹងយើងបងសម័យមើលដឹកកែវដឹកចានដឹកមនុស្សទៅ3ថ្ងៃដឹកមកវិញទៅមកដឹកមកវិញហើយរបស់ហ្នឹងងាយស្រួលនៅក្នុងការបែកបាក់ទៀតបាទនិយាយទៅប្រឈមហ្មងប្រឈមច្រើនប្រឈម risk ខ្ពស់ហើយដល់ពេលរួចមកឮនិយាយថាចង់ minimize the risk adverse but that's already a like correct បងពេលខ្លះយើងមានពេលខ្លះនេះគឺជាអ្វីដែលយើងអាចនិយាយថាអ្នក entrepreneur អ្នកប្រកបអាជីវកម្មin your mind in your perspective អានឹងគឺ minimize risk មួយហើយប៉ុន្តែมันបានកលិចមើលអាមួយចំហៀងទៀតក៏ risk ដែរអង្គុយនៅកន្លែងនេះមើលត្រឡប់ទៅវិញដូចបងនិយាយចឹងហានិភ័យគឺធំមែនទេចាប៉ុន្តែយើងគិតថាយើងកាត់បន្ថយហានិភ័យតាមរយៈការមិនចាំបាច់វិនិយោគទុនធំនៅក្នុងសម័យ Covid ចាយើងក៏ទៅបានដល់4ដងលើកទី5យើងអត់បានធ្វើទេដោយសារ Covid តានតឹងខ្លាំងពេលនោះហើយបានយើងចាប់ផ្ដើមពិភាក្សាជាមួយនឹងក្រុមការងារហើយនឹងអ្នកម៉ាក់តែម្ដងថាភ្ញៀវពេញចិត្តជាមួយនឹងផលិតផលសេវាកម្មរបស់យើងបើយើងបានតេស្តទីផ្សារហើយយើងបានបញ្ជាក់ហើយថាមាន demand មានទីផ្សារហេតុអ្វីក៏យើងមិនធ្វើយើងក៏សម្រេចចិត្តធ្វើ Ox Club នៅពេលនោះតែម្ដងបងចាអញ្ចឹងខ្ញុំបាទខ្ញុំបានស្ដាប់ឮបាននឹងថាតម្រាំតែយើងសម្រេចចិត្តនឹងគឺយើងវាថាយើងយកជើងរាវទឹកច្រើនដងណាលោកចោះលោកឡើងតាំងចម្រៅប៉ុណ្ណាគឺថាយើងមិនអាចដឹងថាវាអាចនៅប៉ុណ្ណឹងកើតទេក៏ប៉ុន្តែយើងបានសាកខ្ញុំគាត់ថានេះអ្នកដែលគាត់ស្ដាប់នៅក្នុងវិស័យអាជីវកម្មអ្វីដែលអាចទាញជាបទពិសោធន៍បានពីអ្វីដែលជាស៊ីបានចែកម្លេចទៅហ្នឹងពាក្យមួយដែលនិយាយលឿនដែរនេះគឺ pop up ចាអានេះគឺជាពាក្យថ្មីដែលខ្ញុំគាត់ថាខាង Innovative Group ធ្វើយូរហើយពួកខ្ញុំក៏ធ្លាប់ចូលរួមដែរកាល twist ចាប់ដើមបាទពាក្យនេះគឺទៅតែចាប់ដើមមានឡើងវិញក្នុងរយៈពេលមួយឆ្នាំពីរឆ្នាំនេះក្រោយទេដោយសារមាន digital agency មួយចំនួនគាត់ធ្វើបាទគាត់ធ្វើ pop up event អញ្ចឹងណាប៉ុន្តែខ្ញុំគាត់តែចង់ឲ្យ credit ទៅថាពាក្យនេះគឺខ្ញុំស្គាល់មកពីខាង twist ដែលគាត់ធ្វើពាក្យហ្នឹងគឺខ្ញុំឮដំបូងហើយបទពិសោធន៍ខ្ញុំឯងអ្នកផ្សេងខ្ញុំមិនដឹងឯងហើយខ្ញុំគិតថានេះវាជាឧទាហរណ៍មួយល្អសម្រាប់យើងបើសិនជាយើងចង់ធ្វើជីវកម្មដូចក្នុងវិស័យរស្រងវិស័យអាហារឬក៏សេវាកម្មអីក៏ដោយយើងអាចធ្វើនេះបានហើយខ្ញុំមកចង់ឲ្យអ្នកដែលគាត់ស្ដាប់គាត់ឆ្ងល់ថាចុះហេតុអីមិនគាត់បញ្យល់ពីដំណើរដើមតូងនៅក្នុងការបង្កើត Ox Club នេះវាជាបទពិសោធន៍មួយដែលយល់លុយទិញអត់បានហើយបើពួកគាត់ទៅរៀនហើយទៅស្ដាប់គេចង់ទៅសួរគ្រូថាលោកគ្រូឬក៏អ្នកគ្រូបង្កើត brand មួយទៅធ្វើអីខ្លះចម្លើយអាចនឹងខុសគ្នាចាប៉ុន្តែនៅក្នុងការដែលយើងឮសាច់រឿងក្នុងការយក Ox Club ពីសៀមរាបតែភ្នំពេញគឺវាវែងឆ្ងាយចាប៉ុន្តែវាមានចំណុចស្រួលចាប់យកបានច្រើនអញ្ចឹងបងខ្ញុំចង់ refresh នឹងឲ្យពួកគាត់ស្រួលយល់សាកសិនដូចខ្ញុំធ្វើ podcast ដូចគ្នាចាបងខ្ញុំធ្វើ5ឆ្នាំ4ឆ្នាំមកលើកនេះចូល4ឆ្នាំប៉ុន្តែ season ដំបូងខ្ញុំប្រាប់ភ្ញៀវខ្ញុំដែរគាត់ចូលនឹងតែ10នាក់ឯណាគឺខ្ញុំ face to their face ហ្មង straight to their face ខ្ញុំប្រាប់ថាអ្នកឯងជា guinea pig ផងខ្ញុំហើយខ្ញុំអញ្ជើញពួកគាត់មកវិញទាំងអស់ចា like this season I re-invite them back ពួកឯងពួកគាត់ជាអ្នកដែលធ្វើឲ្យខ្ញុំនឹងសាកល្បងមើលថាតើខ្ញុំធ្វើ podcast នឹងទៅរួចអត់តើខ្ញុំអាច grow conversation នឹងទៅដល់កម្រិតណាហើយខ្ញុំអាច maintain survival ability របស់ខ្ញុំនឹងដល់កម្រិតណាពួកខ្ញុំអត់រកចំណូលផងចាដល់អញ្ចឹង
អាហ្នឹងឯងដូចខ្ញុំស្ដាប់ទៅខ្ញុំនឹកឃើញថាការប៉ັດយើងម្នាក់ម្នាក់គឺជា entrepreneur ប៉ុន្តែគ្រាន់តែ term ដែលយើងដាក់ទៅយើងដាក់ទៅខុសគ្នាចា៎ហើយមួយទៀតបន្តពីការដែលយើងយក Ox Club ទៅភ្នំពេញហើយចា៎ពេលបន្តពី COVID កើតហើយតើយើង grow មករបៀបណាទៅតើយើង bounce back មកយើងcorrect សម្រាប់ Ox Club ផ្ទាល់បងចាសម្រាប់ខ្ញុំនៅពេលដែលយើងបង្កើត Ox Club នៅភ្នំពេញមានសំណួរច្រើនដែលយើងត្រូវការសួរខ្លួនឯងឱកាសនៅក្នុងការ pop up អនុញ្ញាតឲ្យយើងរៀនពីអតិថិជននេះគឺជាអ្វីមួយដែលខ្ញុំគិតថាជាចំណុចសំខាន់របស់យើងតម្រងមិនមែនយើងទៅ pop up ហើយយើងធ្វើដដែលដដែលទេបងយើងរៀនពីអតិថិជនថាតើអតិថិជនរបស់យើងគាត់ជាអតិថិជនប្រភេទណាពេលនោះហើយវាអនុញ្ញាតឲ្យ Ox Clubបង្កើត identity របស់ខ្លួនឯងតែម្ដងយើងហ៊ានដើរផ្លូវដែលអត់មានអ្នកណាដើរទេការចំនួន Ox Club ធ្វើដំបូងតែម្ដងការ serve ម្ហូបជាលក្ខណៈ set menu ដែលមានគុណភាពខ្ពស់ហើយតម្លៃខ្ពស់មានតិចតួចមែនទេនៅក្នុងទីផ្សារ3-4ឆ្នាំក្រោយមកដែលពួកខ្ញុំបង្កើតមកនេះដែលពួកខ្ញុំបង្កើតមកនេះយើងឃើញថាមានច្រើនហើយយើងក៏សប្បាយចិត្តដែរដែលថាទីផ្សារយើងឥឡូវបានវិវត្តច្រើនប៉ុន្តែការពីពួកខ្ញុំចាប់ដំបូងគឺនៅមានតិចតួចមែនទែនបងចា៎អញ្ចឹងនាងខ្ញុំតែម្ដង a bit of background ខ្ញុំធ្លាប់ធ្វើការនៅហុងកុងហ្នឹងហើយខ្ញុំប្រឡូកច្រើននៅក្នុងវិស័យភោជនីយដ្ឋានបើថាផ្ទាល់ខ្លួនតែម្ដង I love fine dining គឺជាអ្នកញ៉ាំ fine dining មួយក្នុងចំណោមអ្នកដែលញ៉ាំច្រើនមែនទែនព្រោះខ្ញុំនាំមកគ្រប់ប្រទេសដែលទៅហ្នឹងគឺមួយថ្ងៃបុក2ទៅ3 restaurant នោះចាថ្ងៃខ្លះ2 dinner ក៏មាន2 lunch ក៏មានចាញ៉ាំបាយថ្ងៃដល់ទៅ2ដងឬបាយល្ងាចដល់ទៅ2ដងដើម្បីឲ្យទៅបានច្រើន restaurant ហើយខ្ញុំតែងតែទៅវិភាគពីគេរៀនពីគេហើយសង្ឃឹមថាថ្ងៃណាមួយនឹងអាចយកមកដាក់នៅ Ox Club យើងតែម្ដងចាមុននឹង COVID តែម្ដងនៅក្នុងឆ្នាំ2019បងក្រុមហ៊ុន Innotality របស់យើងមានឱកាសនៅក្នុងការសហការជាមួយនឹងចុងភៅកម្រិតពិភពលោកចុងភៅ Emmanuel Struben គាត់ជា celebrity chef ហើយ master chef Australia ដូចគ្នាអូខេហើយគាត់មាន Michelin star Michelin star ទៀតចា Michelin star ដល់ទៅ2 restaurant 2 Michelin star each អញ្ចឹងចាបើយើងចា4ចានៅប្រទេសសិង្ហបុរីគាត់ជាជនជាតិ Belgium Basic អូ Basic យ៉ាតែគាត់នៅសិង្ហបុរីហើយគាត់ល្អណាស់គាត់ចែករំលែកច្រើនជាមួយខ្ញុំអញ្ចឹងយើង partner ជាមួយគាត់សហការមួយគាត់ដើម្បីបើកភោជនីយដ្ឋានមួយនៅសៀមរាបដែលមានឈ្មោះថាទូសេតាទូសេតាអូខេនៅពេលនោះទូសេតាគឺបង្កើតមកក្នុងន័យថាជា restaurant ខ្មែរ serve ម្ហូបបម្រើសេវាកម្មជាមួយនឹងម្ហូបខ្មែរប៉ុន្តែខ្ចីតិចនិចអឺរ៉ុបដើម្បីការឆ្នៃអាម្ហូបខ្មែររត់តែមានតម្លៃព្រោះជាទូទៅបើយើងនិយាយថាទៅហូបម្ហូបខ្មែរមកពេលអស់$100ដុល្លារម្នាក់ប្រកាសជាគិតថាมันអាចទៅរួចទេថាទៅម្ហូបខ្មែរមិនទៅដល់$100ដុល្លារតែបើថានាំទៅញ៉ាំម្ហូបអឺរ៉ុបគាត់អត់មានបញ្ហាដូច្នេះយើងក៏យកតិចនិចអឺរ៉ុបមកកែឆ្នៃជាមួយនឹងគ្រឿងផ្សំខ្មែរដើម្បីឲ្យមានតម្លៃនៅពេលនោះបងគឺជាឱកាសដែលក្រុមការងាររបស់ខ្ញុំច្រើនអ្នកមែនទែនបានចេញទៅអនុវត្តផ្ទាល់ training ចាផ្ទាល់នៅសិង្ហបុរីយើងក៏មានធីមចុះទៅដល់ហុងកុងថៃសិង្ហបុរីហូឡង់សំទោសអាំស្ទែរដាំហូឡង់ Yeah Amsterdam Amsterdam is the city of Netherlands right, right. Yeah yeah អាំស្ទែរដាំក៏ចុះទៅដល់ហូឡង់ចាប់ទៅហូឡង់សំទោសខ្ញុំនិយាយហូឡង់ខ្ញុំសួរខ្លួនឯងចាហូឡង់អត់ទេយ៉ាបើហៅ Netherlands ខ្ញុំក៏ញុំក៏រៀងលោកដាហូឡង់ Holland ក៏យើងអាចទៅត្រឡប់មកចាចា Netherlands ចាអញ្ចឹងឧទាហរណ៍ថាធីមនៅទៅ Netherlands yeah.
យើងគឺជាក្រុមហ៊ុនដែលហ៊ានវិនិយោគទុនទៅលើធនធានមនុស្សមែនទែនបងយើងគាត់ទៅរៀនយើងចំណាយគាត់ហ្មងមែនណាចារាប់សិបម៉ឺនដុល្លារយើងមានបញ្ជូនគាត់ទៅដល់ New York ក៏មាន Cornell ក៏មានចាអញ្ចឹងយើងជ្រើសរើសទីតាំងឲ្យពួកគាត់ទៅយើងវិនិយោគទុនទៅលើធនធានមនុស្សរបស់យើងដោយសារយើងជឿជាក់ថានៅក្នុងវិស័យបដិសណ្ឋារកិច្ចគឺជាវិស័យដែលពឹងផ្អែកទៅលើមនុស្សដូច្នេះមានតែការវិនិយោគទុនទៅលើមនុស្សទេដែលអនុញ្ញាតឲ្យក្រុមហ៊ុនអាចមាននិរន្តរភាពយូរអង្វែងបានដូច្នេះយើងបានឲ្យធីមរបស់យើងគាត់ទៅរៀននៅហូឡង់អញ្ចឹងបញ្ជាក់ថាគាត់ទៅរៀនអីគេនៅហូឡង់គាត់ទៅរៀននៅ Royal Academy of Butler អញ្ចឹងនៅក្នុងពិភពលោករបស់យើងបងគេមានសាលាបង្រៀន Butler បើសួរថាអីគេ Butler Butler ហ្នឹងគឺជាអ្នកបម្រើសេវាកម្មឯកជនកម្រិតខ្ពស់បំផុតបាទចាអញ្ចឹងសម្រាប់នៅស្រុកយើងនេះនិយាយទៅអត់មានច្រើនទេអត់មានទេបងចាបាទនៅពេលដែលពួកខ្ញុំបញ្ជូនក្រុមការងារទៅ Innotality คล้ายទៅជាក្រុមហ៊ុនទី1នៅក្នុងស្រុកខ្មែរដែលមាន Butler ដែលមាន Certificate សញ្ញាបត្រច្បាស់លាស់មានតែយើងម្នាក់គាត់ដែលមានអូចាយើងដោយសារគាត់ទៅរៀនហើយគាត់មកមានអាហ្នឹងគាត់មានចាអញ្ចឹងនៅក្នុងស្រុកខ្មែរមានតែគាត់មួយទេដែលកាន់សញ្ញាបត្រហ្នឹងចាហើយគាត់នៅក្នុងក្រុមហ៊ុនរបស់យើងតែម្ដងចឹងសួរថាគាត់ទៅរៀននៅទីនោះតើគាត់មានអ្វីដែលខុសប្លែកពីគេគាត់រៀនពីរបៀបបម្រើសេវាកម្មកម្រិតខ្ពស់បំផុតតែម្ដងពួក Butler គឺកម្រិតខ្ពស់ហើយបងចាចឹងគេបង្រៀនគាត់គ្រប់បែបយ៉ាងចឹងនៅពេលដែលគាត់ត្រឡប់មកវិញគាត់បង្រៀនក្រុមការងារយើងឲ្យរបៀបបម្រើសេវាកម្មរបស់យើងនឹងគឺកម្រិតខ្ពស់ដូច្នេះនៅ Ox Club រាល់ថ្ងៃ service របស់យើងគឺ service បែបលក្ខណៈថា Butler service មិនមែនគ្រាន់តែបម្រើសេវាកម្មហូបអាហារធម្មតាទេគឺយើង implement យើងដាក់ភ្ជាប់ដាក់បញ្ចូលទៅជាមួយនឹង Butler service ចា៎អញ្ចឹងនៅពេលដែលការវិនិយោគទុនរបស់យើងទៅលើខាងបម្រើសេវាកម្មទៅដល់ Butler service ខាងចុងភៅទៅរៀនវឹកហាត់ដល់ប្រទេសហុងកុងសិង្ហបុរីទៅដល់ថៃនៅពេលដែលគាត់ត្រឡប់មកវិញហ្នឹងកូវីដគាត់ក៏អត់បានទៅធ្វើទូសេតាដែលយើងកម្រងនឹងធ្វើហ្នឹងដែរអញ្ចឹងក៏យើងយកពួកគាត់ទាំងអស់ដាក់ទៅ Ox Club តែម្ដងចាអញ្ចឹងយើងហៅថាមូលគឺនៅ Ox Club តែម្ដងអញ្ចឹងនៅត្រឡប់មកវិញបងអានេះមិញខ្ញុំបើកបាទបាទត្រឡប់មកដល់ Ox Club នៅពេលដែលយើងចាប់បានបើក Ox Club យើងសួរសំណួរច្រើនថាតើយើងត្រូវបង្កើតសេវាកម្មបែបណាមហូបបែបណា concept បែបណាឲ្យមានការលេចធ្លោនៅក្នុងទីផ្សារដែលអតិថិជនគាត់អាចគិតថាអូខុសប្លែកពីគេអឺខ្ញុំមិញដូចខ្ញុំជម្រាបជូនបងពងក៏ដូចគ្នា Ox Club ក៏ដូចគ្នារាល់ការប្រកាសអាជីវកម្មបងត្រូវមាន signature product ឬក៏គេហៅថា hero product yes បងត្រូវមាន hero product របស់បងអញ្ចឹងបងត្រូវមាន unique selling point ដើម្បីឲ្យភ្ញៀវគាត់មកហើយមកទៀតអញ្ចឹងនៅលើនៅសម្រាប់ Ox Club តែម្ដងគឺយើងប្រោតទៅលើសេវាកម្មល្អឥតខ្ចោះហើយនឹងម្ហូបអាហារដែលមានការច្នៃប្រឌិតខ្ពស់អញ្ចឹងម្ហូបនៅ Ox Club យើង serve ម្ហូបបារាំងពួកភាសាខ្មែរ loosely define យើងហៅម្ហូបបារាំងតាមពិតម្ហូបបារាំងវាមានច្រើនមានម្ហូបអ៊ីតាលីមានអេស្ប៉ាញមានយើងឲ្យតែស្បៃសជនជាតិអីក៏បារាំងដែរបារាំងចាបងវាជាទលាប់យើងនិយាយទេបើអ្នកខ្លះប្រកាន់ណាអ្នកខ្លះអត់បានទេបើបារាំងចេះខ្មែរបើឧទាហរណ៍ជនជាតិអង់គ្លេសចេះខ្មែរគាត់ថាគាត់មិនមែនបារាំងគាត់អង់គ្លេសតែយើងទៅលបចឹងរសារយើងអាណានិគមពីមុនបារាំងទាំងអស់ហ្នឹងអញ្ចឹង Ox Club concept របស់យើងគឺ contemporary European cuisine with Japanese flavor ហ៎ correct oh that's oh I did not expect that wow ចា៎ that's that's ចេះទេបងនាងខ្ញុំជឿជាក់ថាការរៀនពីអតិថិជនគឺសំខាន់នៅពេលដែលយើងមក pop up ច្រើនដងយើងឃើញថាអតិថិជនយើងគាត់
ជាពិសេសជនជាតិខ្មែរយើងតែម្ដងគាត់ចូលចិត្តម្ហូបបារាំងយើងនិយាយចេះឲ្យស្ដាប់គាត់ចូលចិត្តម្ហូបបារាំងប៉ុន្តែបើឲ្យគាត់ហូបម្ហូបឲ្យគាត់ពិសាម្ហូបបារាំងសុទ្ធតែម្ដងគាត់តែងតែនិយាយថាប្រៃឬក៏រសជាតិមានតែអំបិលម្រេចអំបិលម្រេចអំបិលម្រេចអញ្ចឹងពួកគាត់តែម្ដងគាត់ចូលចិត្តរសជាតិបែបជប៉ុនជាងហើយខ្មែរយើងភាគច្រើនយើងឲ្យតម្លៃទៅលើគ្រឿងផ្សំជប៉ុនច្រើនដែរដូចជាអ៊ូនីលក្ខណៈយើងងឿចាក់ស្ដាយមករយៈក្រោយនឹងរសរងជប៉ុនច្រើនមែនចាចាបងដូច្នេះយើងក៏យករសជាតិដែលគាត់ចូលចិត្តប៉ុន្តែប្រោជូនគាត់នៅម្ហូបដែលគាត់ចូលចិត្តអញ្ចឹងបានន័យថាគាត់ចូលចិត្តម្ហូបបែបបារាំងអូខេខ្ញុំធ្វើម្ហូបបែបបារាំងប៉ុន្តែខ្ញុំក៏បុកចូលផ្សំបន្ថែមជាមួយនឹងគ្រឿងផ្សំជប៉ុនដើម្បីឲ្យម្ហូបបារាំងនោះមិនមែនមានតែរសជាតិប្រៃហើយនឹងអំបិលម្រេចទេប៉ុន្តែក៏មានវា balance flavor ជាមួយនឹងរសជាតិផ្អែមតិចៗដើម្បីឲ្យភ្ញៀវខ្មែរគាត់ចូលចិត្តដែរដូច្នេះបានភ្ញៀវខ្មែរពីច្រើនគាត់អញ្ជើញមក Ox Club គាត់តែងតែនិយាយថាម្ហូប Ox Club រៀងប្លែកកាត់តែរសជាតិដែលប្លែកចា៎អានេះក៏សំខាន់ណាស់ណាអា flavor បន្ថែមពីលើហ្នឹងចាព្រោះបើយើងចាក់ស្ដែងទៅយើងឃើញវាបើនិយាយភាសាទូទៅគេថា Don't judge the book by its cover ហ្នឹងហើយហើយខ្ញុំភ្ញាក់ដោយសារស្ដាយដែរលោកមុនអញ្ជើញខ្ញុំឲ្យទៅខ្ញុំអត់តន់បានទៅហើយព្រោះពេលហ្នឹងគឺ hectic ខ្លាំងហើយបើស្ដាយខ្ញុំបានទៅខ្ញុំអាច relate ច្រើនប៉ុន្តែបើតាមខ្ញុំស្ដាប់មើលទៅបើន័យថាlook like a move មួយមួយដែលយើងបង្កើតហ្នឹងគឺយើងមាន logic behind it right ហើយចុះពេលដែលយើងសម្រេចដាក់រសជាតិបែបហ្នឹងហើយអតិជនគាត់មានដែលសួរថាតើយើងអាចនឹងនាំអីថ្មីក្រៅពីម្ហូបបារាំងចូលអត់ឬក៏យើងដែលទទួលបាននៅ feedback ហ្នឹងពីអ្នកដែលគាត់ធ្លាប់ទៅអត់មានច្រើនបងដោយសារអតិជនគាត់តែងតែចង់បានអ្វីថ្មីរហូតហើយនៅ Ox Club តែម្ដងគុណតម្លៃសំខាន់នៅអុកស្លុបគឺការច្នៃប្រឌិត innovation is at the core of our restaurant អញ្ចឹងយើងតែងតែច្នៃប្រឌិតរហូតបងប្រហែលជាឃើញថាថ្មីថ្មីនេះយើងក៏មានយកគ្រឿងផ្សំខ្មែរតែកែច្នៃឲ្យមានតម្លៃដើម្បីឲ្យគេទទួលស្គាល់ថាគ្រឿងផ្សំខ្មែរក៏អាចច្នៃទៅជាម្ហូបបារាំងដែលមានរសជាតិឆ្ងាញ់ឆាកជាតិនិងអន្តរជាតិអាចទទួលយកបានដូចគ្នាបាទសម្រាប់Ox Club តែម្ដងយើងនឹងបន្តគាត់ផ្ដល់ជូននៅម្ហូបបារាំងនឹងគឺជា concept របស់យើងប៉ុន្តែយើងនឹងមានភោជនីយដ្ឋានផ្សេងផ្សេងទៀតដែលនឹងមកនៅក្នុងទីផ្សារឆាប់ឆាប់នេះដែលមានជាម្ហូបខ្មែរនិងម្ហូបជនជាតិផ្សេងផ្សេងទៀតដែរចា៎អូខេបាទអូខេសាច់រឿង Ox Club សូម slash ទៅប៉ុណ្ណេះសិនយើងទៅបន្តទៀតទេយើងមានកលក្ខណៈយើងយើងចាប់ដើមមកយើង history ពីកើតដើមកំណើតផុនគ្រុបcorrect បងហើយបងយើងចូលទៅដល់វិស័យការរៀនសូត្រចាហើយយើងតាក់ទងជាមួយនឹងពងបាទ fast food យើងមកវា premium size business តាក់ទងមួយនឹង Ox Club ឥឡូវតាក់ទងជាមួយនឹង philosophy ផន innovative group វិញចាតាមខ្ញុំការស្រាវជ្រាវទៅខ្ញុំឃើញថាមានកន្លែង spa ដែលយើងដាក់ឈ្មោះថាមុទិតា spa ហើយនេះបើតាមខ្ញុំដឹងណាបើ correct me if I'm wrong វាជាទស្សនៈវិជា philosophy របស់ immortality group ឬក៏នៅក្នុងនឹងឬក៏វាជាផ្នែកមួយសម្រាប់ចាពាក្យមុទិតាគឺជាយើងអាចនិយាយថាជាគុណតម្លៃចម្បងរបស់ក្រុមហ៊ុន immortality តែម្ដងបងចាសួរថាអ្វីទៅដែលហៅថាមុទិតាមុទិតាគឺជាពាក្យបាលីសំស្ក្រឹតដែលបកស្រាយឲ្យស្រួលយល់ថាការសប្បាយចិត្តចេញមកពីការសប្បាយចិត្តរបស់អ្នកដទៃបាទចាអញ្ចឹងសម្របក្រុមហ៊ុន Innotality របស់យើង
តាំងពីយើងចាប់ផ្ដើមដំបូងតែម្ដងសម្រាប់អ្នកម៉ាក់ដែលការនោះគាត់ជាស្ថាបនិកតែគាត់អត់មានបទពិសោធន៍នៅក្នុងវិស័យនេះទេគាត់បង្កើតមកគាត់គ្រាន់តែសប្បាយចិត្តនៅពេលដែលអ្នកដតីសប្បាយចិត្តតែប៉ុណ្ណោះចាគ្រាន់តែឃើញគេមានកន្លែងស្នាក់នៅស្រួលបួលគាត់ក៏សប្បាយចិត្តជំនួសគេនោះហើយជាគុណតម្លៃដែលធ្វើឲ្យយើងអាចឈរជើងនៅក្នុងទីផ្សារអរិយកាល27ឆ្នាំនេះមកដូច្នេះយើងក៏សម្រេចចិត្តយកពាក្យមុទិតាមកបន្តជាមួយនឹងក្រុមការងាររបស់យើងចាអញ្ចឹងយើងប្រាប់ក្រុមការងារថារាល់ថ្ងៃបើសិនជាមានអ្វីមួយដែលអ្នកទាំងអស់គ្នាអាចធ្វើបានសម្រាប់ភ្ញៀវគឺសូមអ្នកទាំងអស់គ្នាផ្ដល់មុទិតាទៅកាន់ភ្ញៀវផ្ដល់មុទិតាទៅកាន់ក្រុមការងារខ្លួនឯងដូចគ្នាចាតែប៉ុណ្ណោះខ្ញុំគិតថាយើងអាចនឹងជោគជ័យឲ្យដើរបានឆ្ងាយដោយសារតែបើសិនជាក្រុមការងារគាត់សប្បាយចិត្តនៅពេលដែលភ្ញៀវសប្បាយចិត្តយើងជាម្ចាស់ក៏សប្បាយចិត្តនៅពេលដែលក្រុមការងារក៏សប្បាយចិត្តអញ្ចឹងវាតតគ្នាមកចាបងត្រូវមុទិតាគឺជាគុណតម្លៃដ៏សំខាន់សម្រាប់ក្រុមហ៊ុនរបស់យើងបាទដល់ពេលនិយាយរឿងពាក្យហ្នឹងខ្ញុំចាំបានមីងគាត់ធ្លាប់ឲ្យបុគ្គលិកយកបាយតាផ្សងខ្សាយខ្ញុំដល់បន្ទប់គាត់ដឹងខ្ញុំចុះចិត្តចាំនិយាយមួយគាត់លេងដល់ពេលល្ងាចឡើងគាត់ធ្វើគាត់យកម្ចាស់ខ្ញុំថាចុះយើងនៅគេនៅអូតែលហើយយើងអត់ដែរម្ចាស់អូតែលគាត់ឲ្យបាយតាផ្សងខ្សាយយើងញ៉ាំហើយសម្រាប់ខ្ញុំចូលចិត្តខ្លាំងណាស់ហើយអ្នកដែលគាត់ធ្វើឲ្យខ្ញុំញ៉ាំដែលខ្ញុំគាត់ថាញ៉ាំទៅឆ្ងាញ់គឺមានតែម្ដាយខ្ញុំឯងប៉ុន្តែមីងគាត់ធ្វើឆ្ងាញ់ដូចគ្នាហើយសម្រាប់ខ្ញុំតែរបស់ហ្នឹងគាត់តែជាផ្អែមអាចារ្យដែលខ្ញុំអាចទៅទិញពេលណាក៏បានដែរក៏ប៉ុន្តែអាពេលដែលយើងឃ្លៀនហ្នឹងឃើញមកដល់មុខយើងនៅក្នុងបន្ទប់យើងគេងThat small thing សម្រាប់ខ្ញុំគឺវាមានអត្តន័យច្រើនហើយដែលខ្ញុំសង្កេតមើលមកផ្នែកទៀតខ្ញុំត្រូវតែសួរឲ្យខ្លាចភ្លេចខ្ញុំសង្កេតមើលបបិសោតខ្ញុំជាក់ស្ដែងដែលខ្ញុំមកទីនេះវាចូលខ្ទង់6 7ឆ្នាំហើយគឺបុគ្គលិកមុខដដែលប៉ុន្តែកន្លែងខ្លះគេឆ្ងល់បើអ្នកខ្លះគាត់អាចនឹងថាមកពីកន្លែងនឹងរីអត់ទទួលបុគ្គលិកថ្មីប៉ុន្តែខ្ញុំមិនមើលឃើញបែបហ្នឹងខ្ញុំអត់មើលឃើញបែបហ្នឹងថាខ្ញុំចង់ឲ្យ Jessie បញ្យលខ្ញុំវិញព្រោះបើចេញពីខ្ញុំទៅវាខៃលូ it's by s ចា៎តែឥឡូវខ្ញុំចង់សួរថាតើតាក់តិចឬក៏វិធីសាស្ត្រណារបស់ HR ក៏ដូចជារបស់អ្នកគ្រប់គ្រងគណៈគ្រប់គ្រងដែលគាត់រក្សាបុគ្គលិកព្រោះធម្មតានៅក្រុមហ៊ុនមួយវាតែងតែមាន turnover staff turnover ឯកើតឡើងហើយខ្ញុំក៏ធ្លាប់ឆ្លងកាត់អាហ្នឹងដែរខ្ញុំដឹងថាវាអាចធ្វើឲ្យក្រុមហ៊ុនហ្នឹង collapse ឬក៏រងនៅបញ្ហាចា៎ខ្ញុំឃើញថារឿងនេះមួយគឺខ្ញុំចាំបុគ្គលិកទាំងអស់ខ្ញុំឃើញពួកគាត់ដដែលហើយខ្ញុំឃើញពួកគាត់ពីគាត់ធំធាត់ពីក្មេងរហូតដល់គាត់ហើយជារបៀបមនុស្សចាស់ទុំតែខ្ញុំសួរខ្ញុំចង់ដឹងថាតាក់តិចអីគេដែលធ្វើឲ្យបុគ្គលិកនៅជុំគ្នាបានយូរចាអឺពាក្យខ្មែរលោកតែងពោលថាទឹកត្រជាក់ត្រីគុំចាបាទចំពោះខ្ញុំតែម្ដងខ្ញុំជឿជាក់ថានៅក្នុងក្រុមហ៊ុន Innotality របស់យើងតែងតែព្យាយាមឲ្យតម្លៃទៅលើក្រុមការងារយើងច្រើនចំពោះពួកខ្ញុំយើងតែងតែជឿជាក់ថាអ្នកដែលសំខាន់ជាងគេនៅក្នុងក្រុមហ៊ុនគឺអ្នកដែលគាត់មានឋានៈទូជាងគេបំផុតចាអញ្ចឹងឧទាហរណ៍ថាខ្ញុំតែងសួរឲ្យក្រុមការងារឆ្លើយថាមកជួយឆ្លើយខ្ញុំតិចថានៅក្នុងសន្តាគារតើតំណែងមួយណាសំខាន់ជាងគេខ្ញុំតែងសួរអ្នកខ្លះគាត់ឆ្លើយមកអ្នកទទួលភ្ញៀវលក្ខណៈចំពោះពួកខ្ញុំអ្នកដែលសំខាន់ជាងគេគឺអ្នកកាត់ស្មៅ gardener អ្នកថែសួនសួរថាមូលហេតុអ្វីបានជាអ្នកថែសួនទៅជាបុគ្គលដែលសំខាន់ជាងគេនៅក្នុងសន្តាគារពីព្រោះបើសិនជាបងចូលមក service បងល្អមហូបឆ្ងាញ់ប៉ុន្តែប្រៃដោះសុបត្រប់ first impression របស់បងហ្នឹងគឺវាខូចបាត់ទៅហើយចាឲ្យ first impression is very important yeah ចាបងដូចគ្នានៅក្នុងភោជនីយដ្ឋានប
តើបុគ្គលណាដែលសំខាន់ជាងគេនៅក្នុងភោជនីយដ្ឋានអ្នកខ្លះថាចុងភៅអ្នកខ្លះថាអ្នកបម្រើសេវាកម្មមិនមែននិយាយក្នុងន័យនេះថាពួកគាត់អត់សំខាន់ពួកគាត់សំខាន់ប៉ុន្តែមានបុគ្គលម្នាក់ដែលខ្ញុំជឿជាក់ថាជាគ្រឹះនៃការជោគជ័យរបស់ភោជនីយដ្ឋានគឺអ្នកលាងចានពីព្រោះបើម្ហូបបងឆ្ងាញ់តែបងដាក់នៅលើចានដែលលាងមិនស្អាតសមដែលនៅជាប់បាយពីភឿមុនមកនោះបងលេងលេងពិសាម្ហូបនោះបាត់ទៅហើយព្រោះបងគិតថាម្ហូបនឹងនឹងអត់មានអនាម័យល្អត្រូវត្រូវដូច្នេះយើងចាប់ផ្ដើមពីឫសគល់របស់អាជីវកម្មរបស់យើងយើងតែងតែឲ្យតម្លៃបុគ្គលិកនៅគ្រប់ផ្នែករបស់យើងទាំងអស់មិនថាគាត់ជាអ្នកថែសួនឬគាត់ជាអ្នកលាងចានទេយើងតែងតែលើពីពួកគាត់យើងតែងតែព្យាយាមយល់ពីពួកគាត់នាងខ្ញុំក៏ជឿជាក់ថាកត្តាមួយដែលក្នុងនាមជាអ្នកគ្រប់គ្រងយើងធ្លាប់បានធ្វើពីទូចមកជាការសំខាន់នាងខ្ញុំតែម្ដងខ្ញុំទទួលបានការ training បង្រៀនផ្ទាល់ពី Swiss ហ្នឹងយើងរៀនតាំងពីអ្នករត់តុកអ្នកលាងចានអ្នកទាំងអស់ហ្មងទាំងអស់ housekeeping ចាលាងបង្គន់លាងអីចាមកដំបងហ្នឹងខ្ញុំជាអ្នកបង្រៀនក្រុមការងារមិនមែនថាក្រុមការងារគាត់ធ្វើមិនបានទេប៉ុន្តែនាងខ្ញុំជឿជាក់ថានិយមន័យពាក្យថាស្អាតឧទាហរណ៍ថាជូតឲ្យស្អាតវាអាចមានន័យខុសៗគ្នាអញ្ចឹងខ្ញុំបង្រៀនពួកគាត់បន្ថែមចាអញ្ចឹងយើង refresh training ឡើងវិញខ្ញុំបង្រៀនពួកគាត់ពីដើមរហូតដល់ចប់ឡើងវិញទាំងអស់តាំងពីរបៀបជូតកញ្ចក់ខ្ញុំមាន technique របស់ខ្ញុំមានរបៀបជូតប្រមាណប្រភេទទៅតាមកញ្ចក់ទូចឬកញ្ចក់ធំជូតពីលើមកក្រោមឆ្វេងទៅស្ដាំលាក់និងលាក់អញ្ចឹងណាបងចាជូតសើមជូតស្ងួតខ្ញុំបង្រៀនក្រុមការងារច្រើននៅពេលដែលយើងជាថ្នាក់ដឹកនាំយើងមានចំណេះដឹងផ្ទាល់ទៅលើវិស័យនោះតែម្ដងយើងអាចយល់ចិត្តក្រុមការងារយើងបានច្រើនយើងដឹងថាអ្វីដែលគាត់ត្រូវការដើម្បីធ្វើការងារនោះឲ្យបានសម្រេចនិងអ្វីដែលអាចជាឧបសគ្គដែលអាចជាការរាំងស្ទះដែលធ្វើឲ្យគាត់ធ្វើការងារនោះមិនបានសម្រេចពេលខ្លះនៅពេលដែលយើងជាថ្នាក់ដឹកនាំយើងអត់មានបទពិសោធន៍ខាងហ្នឹងពេលខ្លះការឲ្យតម្លៃឬក៏ការឲ្យយោបល់របស់យើងអាចចាក់ប្រធានយើងអាចនិយាយពីអារម្មណ៍យើងតែយើងមិនបានយល់ពីអារម្មណ៍គ្នាអ្នកធ្វើការផ្ទាល់តែចំពោះខ្ញុំយល់អារម្មណ៍របស់អ្នកធ្វើការផ្ទាល់ច្រើនដូច្នេះនៅពេលណាដែលយើងធ្វើការនៅក្នុងក្រុមហ៊ុនមួយដែលមានការយល់ចិត្តគ្នាទៅវិញទៅមកពីសំណាក់ថ្នាក់ដឹកនាំទៅកាន់ក្រុមការងារនិងពីក្រុមការងារមកថ្នាក់ដឹកនាំខ្ញុំជឿជាក់ថាយើងអាចសហការមួយគ្នាបានយូរអង្វែងហើយខ្ញុំក៏ជឿជាក់ថានេះគឺជាមូលដ្ឋានគ្រឹះមួយដែល Innotality អាចទុកឲ្យក្រុមការងារនៅជាមួយក្រុមហ៊ុនដែលបានយូរដែរបងចា៎បាទខ្ញុំចង់សួរយូរហើយតែមិនដឹងថាសួរឲ្យម៉េចឲ្យសមព្រោះធម្មតាយើងដែលសាមកយើងសង្កេតមើលឃើញយើងនឹងមួយដែលគេថាវាគង់វងណាហើយពាក្យដែលទឹកត្រជាក់ត្រីជុំហ្នឹងគឺមិនសូវបានលឺទេដោយសារអីពេលខ្លះខ្ញុំគាត់ថានៅក្នុងវិស័យណាក៏ដោយគឺសំខាន់នៅក្នុងការរក្សាមជ្ឈដ្ឋានបរិស្ថាននៃខ្លួនឯងនៅនឹងឲ្យវាល្អដូចខ្ញុំធ្វើកម្មវិធីអញ្ចឹងភ្ញៀវដែលមកគឺខ្ញុំឲ្យអត្ថភាពភ្ញៀវមុនបើខ្ញុំស្ដាប់មើលទៅភ្ញៀវក៏អារម្មណ៍មិនល្អគឺខ្ញុំសុំឲ្យគាត់សម្រាកហ្មងព្រោះយើងអត់ចង់បង្ខំឲ្យគាត់ឆ្លើយសំណួរឬក៏ចែករំលែករឿងដែលគាត់អត់សូវ comfortable ហើយ future យើងត្រូវគោរពនឹងតែគោរពទីមួយគឺយើងគោរពចម្លើយប៉ុនគាត់ហើយ there's no wrong or right answer ហើយបទពិសោធន៍ដែល Jessie បានចែកម្លែកមកនេះសម្រាប់ខ្ញុំគិតថាខ្ញុំបានរៀនច្រើនជាមួយនឹងរបស់ដែលខ្ញុំអត់ដែលបានយល់របស់ដែលខ្ញុំធ្លាប់តែឃើញហើយខ្ញុំមិនដឹងថាខាងក្រោយនឹងវាមានរឿងច្រើនហើយមួយទៀតក៏
មានរបស់មួយចំនួនដែរខ្ញុំអាច relate ទៅកើតដូចតាក់ទងជាមួយនឹងការបង្កើត brand ការយកផលិតផលមួយទៅឲ្យគេស្គាល់ហើយក៏ដូចជាការដើរផ្លូវដែលគេមិនតន់ដើរព្រោះការដើរផ្លូវដែលគេមិនតន់ដើរនេះគឺយើងនឹងគេហៅ test and failure គឺវាមានអានឹងច្រើន correct 99 like 99 out of 100 that's failure but that one like hit that you make អានឹងគឺជាអ្វីដែលគេឃើញសពថ្ងៃអា99នេះគេអត់ឃើញទេបាទហើយតាក់ទងជាមួយនឹងអានឹងគឺខ្ញុំចង់ទាញទៅមួយចំណុចទៀតព្រោះយើងបានធ្វើការងារច្រើនហើយតាំងពីខាងគ្រប់គ្រងការរៀនសូត្ររហូតដល់ការយកផលិតផល brand ខ្លួនឯងដូចពងដូច Ox Club ដែលយើង develop វាឥឡូវពីយើងវិញនៅក្នុងការឈានចូលទៅក្នុងការបញ្ចេញមុខនៅក្នុង content ខ្ញុំគាត់ថាសម្រាប់ Jessie maybe it's like it, I'm pretty sure it's fun at the same time សម្រាប់ខ្ញុំ as a friend I'm really proud ខ្ញុំមានមោទនភាពបាទដោយសារឃើញមនុស្សម្នាក់ដែលគាត់ចេញពី comfort zone ខ្លួនឯងហើយខ្ញុំគិតថានេះវាជាឧទាហរណ៍ល្អសម្រាប់អ្នកដែលគាត់នៅក្រោមការគ្រប់គ្រងរបស់យើងព្រោះថាការងារនេះ anyone can do it for you you can hire anyone ខ្ញុំចង់ដឹងថាហេតុអីក៏ Jesse សម្រេចចិត្តធ្វើខ្លួនឯងI am not just saying to praise you. I watched the video. ញោមមើលវីដេអូហ្នឹង it almost look like you know exactly what you say. បើសិនជាចេះស៊ីប្រាប់ខ្ញុំមុនហ្នឹងថាអីគេត្រាស់3ដងថត់3ដង fine. I don't care. I see the final product. It's good. It's good. You know, I am sold. And I watched it until the end. It's not because I'm your friend or not because you are my friends, but the video context is good. ហើយខ្ញុំចង់នឹងថាWhat make you do it? ចំពោះខ្ញុំផ្ទាល់តែម្ដងបងបងស្គាល់ខ្ញុំយូរហើយតែ marketing គឺជាជំនាញរបស់ខ្ញុំពួកខ្ញុំរៀនខាង marketing ហើយបើថាសិល្បៈនៅក្នុងការប្រស័យតាក់ទង communication ក៏មិត្តភ័ក្ដិអ្នកស្គាល់ក៏គាត់អាចទទួលស្គាល់ថា Jessie អាចនិយាយបានគ្រាន់តែកន្លងមកខ្ញុំមិនសូវជាបញ្ចេញមុខផ្ទាល់ខ្លួនឯងហ្នឹងដោយសារខ្ញុំគិតថាទីមួយយើងតែងតែសួរខ្លួនឯងថាចុះបើសិនជាយើងធ្វើទៅយើងនិយាយអ្វីខុសឆ្គងតើយ៉ាងណាលក្ខណៈអញ្ចឹងណាបងចា៎ប៉ុន្តែនៅពេលដែលយើងប្រកបអាជីវកម្មនៅក្នុងរយៈពេលខ្ញុំតែម្ដងខ្ញុំចេញប្រឡូកមុខនៅក្នុងវិស័យអាជីវកម្មនេះអស់រយៈពេល4ឆ្នាំមកហើយបាទយើងឃើញថានៅពេលណាដែលយើងព្យាយាមឲ្យអ្នកដតីគាត់និយាយពីអាជីវកម្មរបស់យើងជំនួសមុខយើងគាត់និយាយមិនបានដូចយើងចាមិនមែនថាគេធ្វើមិនបានទេដូចបងមានប្រសាសន៍ចឹងគេធ្វើបានប៉ុន្តែខ្ញុំជឿជាក់ថាការនិយាយចេញពីបេះដូងដោយសារអាជីវកម្មដូចជាកូនរបស់យើងអញ្ចឹងit hits different នយមន័យអត្តបទនៅក្នុងការនិយាយចេញមកស្ដាប់មកគឺខុសគ្នាតែម្ដងហើយតាមពិតមកពីការជំរុញពីអ្នកជំនាញខ្លួនច្រើនដែរនៅពេលណាដែលជួបពួកម៉ាក់ឬក៏ជួបក្រុមការងារម្នាក់ម្នាក់តែងតែនិយាយថាបើសិនជាខ្ញុំជាភ្ញៀវហើយខ្ញុំអាចឮអ្វីដែលមនីរដ្ឋនិយាយហើយបើសិនជាភ្ញៀវផ្សេងផ្សេងគាត់អាចឮអ្វីរបៀបមនីរដ្ឋនិយាយពីមហូបឬក៏និយាយពី product របស់មនីរដ្ឋហ្នឹងប្រហែលជាគាត់រត់តែចង់មកសាក់ផលិតផលនឹងថែមទៀតចា៎រត់តែចង់ទិញលើចា៎ចា៎ចា៎ហេតុអ្វីក៏មនីរត់មិននិយាយឲ្យគេលឺផងដោយសារបងពួកខ្ញុំអាចថាពី
ទម្លាប់ពីមុនយើងខ្ញុំមាន background ជា food blogger yeah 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 I told you before yes yes ការខ្ញុំនៅ Manchester ហ្នឹងខ្ញុំមាន I've seen that yeah, it's called Daily Bites yeah yeah I've seen it I no longer run it but I was a food blogger អញ្ចឹងខ្ញុំទម្លាប់សរសេរច្រើនជាងនិយាយថាចំនួននោះតែម្ដងអត់មិនមានអ្នកណាធ្វើវីដេអូ No not much it's not a trend food blog was not a trend food blog was a trend even like making video was not a trend just writing ចាអញ្ចឹងខ្ញុំទម្លាប់សរសេរដល់ពេលខ្ញុំមកដល់ស្រុកខ្មែរខ្ញុំនៅតែនិយាយពីម្ហូបប៉ុន្តែខ្ញុំសរសេរចាខ្ញុំ caption ខ្ញុំវិញវិញបើសិនជាបងធ្លាប់ follow បងឃើញ caption វិញយើងនិយាយយើង express ប៉ុន្តែរបត់នៃtechnology របត់នៃវិស័យ technology ធ្វើឲ្យយើងឃើញថាភ្ញៀវឥឡូវគាត់មិនអតិថិជនភាគច្រើនគាត់មិនចូលចិត្តអាននេះគាត់ចូលចិត្តស្ដាប់ហើយលើសពីស្ដាប់ក៏គាត់ចូលចិត្តមើលយ៉ាដូច្នេះក៏យើងបត់នេះយើងអាចនិយាយថាពេលវេលាក៏ត្រឹមត្រូវយើងត្រូវត្រូវយើងក៏បត់ឲ្យទៅតាមឲ្យទាន់តាមសម័យនិងតម្រូវការរបស់អតិថិជនឯងបងចង់បញ្ចប់អ្វីដែលពួកខ្ញុំធ្វើខ្ញុំតែងតែព្យាយាមផ្ដល់ជូនអតិថិជនទៅតាមតម្រូវការរបស់គាត់ដូច្នេះក៏យើងសម្រេចចិត្តថាបើភ្ញៀវគាត់ចូលចិត្តស្ដាប់យើងនិយាយបើភ្ញៀវគាត់ចូលចិត្តអានយើងសរសេរចាដូច្នេះក៏យើងចាប់ផ្ដើមសាកល្បងនិយាយដំបូងក៏មានការភ័យខ្លាចខ្លាចនិយាយមិនបានពីរស់មិនបានឲ្យគ្រប់មិនបានឲ្យត្រូវជ្រុងជ្រោយបងចាប៉ុន្តែអរគុណសម្រាប់អ្នកនៅជុំវិញខ្លួនដែលគាត់ខ្ញុំអត់នឹកស្មានថា smooth and អានេះបើសិនជាខ្ញុំឲ្យធៀបវិញណាខ្ញុំដឹងថាយើងសរសេរការប្រូលក្នុងការនិយាយណាបើអាចវិញត្រឡប់ record តេះរបៀបយើងនិយាយយើងមាន recorder មួយឬក៏ទូរស័ព្ទក៏បានដែRecord as it like បើសិនជាយើងនិយាយតើយើងនិយាយបែបណា Don't try to stick to the writing ពោះវាជាសិល្បៈពីរខុសគ្នាអ្វីដែលខ្ញុំបានរៀនមកខុសនេះគឺជាអ្វីដែលខ្ញុំដើរផ្លូវដែលគេដើរផ្លាក់ដែរដើរគឺខ្ញុំចំណាយពេល3ឆ្នាំដើម្បីបង្វឹកខ្លួនឯងឲ្យនិយាយតាមប្រូលគឺខុសសាស្លាហ្មងគឺយើងត្រូវបង្វឹកប្រូលឲ្យនិយាយតាមយើងវិញត្រឹមត្រូវហើយដូចយើងជជែកគ្នាចេះ And this is another side of you that មនុស្សភាគច្រើនអត់ស្គាល់ទេខ្ញុំស្គាល់តែថាយើងធ្លាប់និយាយគ្នាចា៎ហើយខ្ញុំគិតថាសម្រាប់ Jessie គឺផ្ដល់កិត្តិយសខ្ញុំខ្លាំងមែនតើដែលអនុញ្ញាតឲ្យខ្ញុំបង្ហាញ side ហ្នឹងទៅឲ្យអ្នកដែលគាត់ស្គាល់យើងឬក៏មិនដែលស្គាល់យើងស្គាល់តែផលិតផលយើងនឹងថាអូម្ចាស់ផលិតផលគាត់យល់ដឹងពីផលិតផលគាត់បែបនេះតាហើយគាត់ទទួលបានការរៀនសូត្របែបនេះតាមិនមែនចង់ឲ្យគាត់ឃើញផលិតផលហ្នឹងគ្រាន់តែជាផលិតផលទេហើយនេះខ្ញុំចង់បណ្ដោះគោលកម្រិតមួយសម្រាប់ផលិតផលទាំងអស់នៅក្នុងស្រុកយើងហើយដែលខ្ញុំធ្លាប់និយាយថារបស់ដែលកើតឡើងនៅក្នុងប្រទេសយើងធំធាត់នៅក្នុងប្រទេសយើងគឺខ្ញុំតែងតែមានបេះដូងមួយធំសម្រាប់រុញទោះជារបស់ហ្នឹងមិនផ្ដល់ប្រយោជន៍មកខ្ញុំក៏ដោយព្រោះវាមិនមែនប្រយោជន៍មកតែខ្ញុំម្នាក់ឯងវាប្រយោជន៍ទៅមនុស្សច្រើនហើយដូចក្នុងវិស័យនេះចឹងដែលខ្ញុំបានស្ដាប់រឿងមកតាំងពីដើមទៅលើគេថាវិស័យបដិសន្តារកិច្ចវិស័យទេសចរជាមួយនឹងបច្ចុប្បន្នភាពរបស់ខេត្តសៀមរាបផ្ទាល់ដែលយើងឥឡូវចេះចេញចូលចេញចូលចាប្រហែលជាអត់សូវបានដឹងច្រើនប៉ុន្តែសម្រាប់យើងដោយសារយើងមានចំនួននៅទីនេះអញ្ចឹងយើងក៏ដឹងដែរថាតើរបត់ចំនួនរបត់សេដ្ឋកិច្ចយើងថាតើវាអាចប្រៀបធៀបទៅលើអ្វីដែលដោយការកូវីដហ្នឹងធម្មតាវាពិបាកហើយចាហើយខ្ញុំគាត់ថាយើងអត់គួរយកអាហ្នឹងមកនិយាយទៀតទេព្រោះអាហ្នឹងទូទៅណ៎ណាក៏ពិបាកដែរប៉ុន្តែតើយើងមើលឃើញថាការកើនឡើងហ្នឹងវាចាប់ផ្ដើមងើបមកវិញនៅចាវាចាប់ផ្ដើមងើបមកវិញក្នុងល្បឿនមួយដែលយើងសប្បាយចិត្តហើយយើងឃើញថាយើងអាចធ្វើអីច្រើនទៀតបាននេះ
ខ្ញុំទទួលស្គាល់ថារបត់នៃអាជីវកម្មក្រោយ COVID នេះមានការផ្លាស់ប្ដូរច្រើនបងពីមុន COVID ដោយសារតែតម្រូវការមានការកើនឡើងខ្ពស់ខ្លាំងពេលនោះបងមិនបាច់មានជំនាញច្បាស់លាស់ខ្លាំងក៏បងអាចប្រកបអាជីវកម្មបានដែរ It's almost like anyone can do it Yeah នៅក្នុងខេត្តសៀមរាបវាដល់ថ្នាក់ថាយើងនិយាយថាបើសិនជាមានតែបន្ទប់ក៏អាចលក់ប្រកបអាជីវកម្មហៅថាសន្តិការបានដែរតែដំណើរការទីផ្សារមានការកើនឡើងខ្លាំងក្រោយពី COVID បានកើតឡើងមកយើងឃើញថាសន្តិការមួយចំនួនក៏គាត់បានបិទទៅប៉ុន្តែក៏មានមួយចំនួនថ្មីគាត់បានបើកមកវិញប៉ុន្តែអ្នកដែលមកនៅក្នុងទីផ្សារនៅក្នុងពេលនេះសិតតែអ្នកដែលគាត់ចេះមានក្បួនខ្នាតចា៎អូខេពីព្រោះគាត់នឹងមិនមកលំលំទីទេពីព្រោះគាត់ដឹងថាស្ថានភាពសេដ្ឋកិច្ចមិនទាន់ល្អឥតខ្ចោះនៅឡើយទេអានឹងជម្រាបតាមហ្នឹងហើយហ្នឹងទូទៅតាមភពលោកមកចាចាយើងក៏ដឹងថាមិនទាន់ល្អឥតខ្ចោះដូច្នេះมันអាចជាការលេងសើចឬក៏ប្រថុយប្រឋានទេទោះតែគាត់អ្នកច្បាស់គាត់ស្រឡាញ់គាត់ជឿជាក់ទៅលើវិស័យនេះបានគាត់ចូលមកចាដូច្នេះចំពោះយើងខ្ញុំផ្ទាល់តែម្ដងយើងជឿជាក់ថាក្រោយពី COVID បើយើងធ្វើអ្វីមួយយើងត្រូវតែធ្វើឲ្យប្រកបយើងមិនអាចលេងលេងលំលំហើយគិតថាអាចទៅបានទេចា៎បាននោះគឺជារបត់ធំមែនទែនគឺយើងចាប់ផ្ដើមឃើញថាអ្នកធ្វើការងារនៅក្នុងសម័យនេះគាត់មានចំណេះដឹងច្រើនជាងមុនធនធានគាត់ក៏ច្រើនជាងមុនចា៎បាទហើយ the standard also higher too correct ហើយ the demand it's a little សម្រាប់ខ្ញុំគាត់ថាវាជាការផ្លាស់ប្ដូរមួយមានមិនមែនជាការផ្លាស់ប្ដូរខ្ញុំអត់សូវចិត្តប្រើពាក្យផ្លាស់ប្ដូរខ្ញុំចិត្តប្រើពាក្យថាការអភិវឌ្ឍ upgrade ដែលធ្វើឲ្យ brand ជាច្រើនសម្បីថាសេវាកម្មជាច្រើនគឺគាត់ចេះប្រើប្រាស់ digital marketing content គាត់ចេះប្រើប្រាស់ការផុសដូចជាការដែល target audience របស់គាត់យល់អានឹងច្រើនជាងមុន correct ហើយឥឡូវហ្នឹងចាប់ដើមតិចម្ដងតិចម្ដងគឺយើងចាប់ដើមទៅចំណុចមួយទៀតដែលខ្ញុំគិតថានឹង exciting មែនទែនសម្រាប់ទីផ្សារព្រោះយើងអាចមើលឃើញរូបភាពពេញទេប៉ុន្តែខ្ញុំទទួលអារម្មណ៍ថាយើងនឹងមានការថាលបតការរស់នៅផ្សេងមួយទៀតដែលល្អជាងសប្ដថ្ងៃដែលយើងសប្ដថ្ងៃនេះយើងដើរផ្លូវត្រូវហើយចា៎ហើយធម្មតាទេអារបស់ដែលយើងថាយើងចង់បានល្អហ្នឹងពេលយើងទៅដល់នោះយើងចេះចង់បានរបស់មួយទៀតហើយ There's no like snow cap correct បាទនេះបើនិយាយត្រង់ទៅខ្ញុំអត់ចង់ឲ្យ be like you know unrealistically saying oh យើងគួរតែធ្វើអញ្ចឹងដើម្បីល្អខ្ញុំជឿថាវាអត់មានអញ្ចឹងទេវាមានតែចំណុចមួយដែលយើងចង់ទៅរួចតដល់ហ្នឹងហើយតែធ្វើទៅទៀតចាអញ្ចឹងដូចយើងសត្វថ្ងៃអញ្ចឹងឥឡូវយើងមានប្រព័ន្ធហ្នឹងហើយចាshare ក៏បានអត់ share ក៏បានដែរក៏ទៅចង់ដឹងថ្ងៃក្រោយមានអីចង់ធ្វើដែលមានអីដែលយើងគេថាយើងចង់out of the box ដូចឥឡូវយើងបានធ្វើ content ខ្ញុំគេថា there will be more to come I hope please maybe I don't know MasterChef I don't know randomly see you on MasterChef like oh I don't know I'm just throw it out there hi កាត់បងខ្ញុំ train ខាងចុងភៅបើអ្នកភិកច្រើនអត់ដឹងប៉ុន្តែ yeah that's why I said you know so MasterChef watch out the producers my friends I will refer you ញ៉ាំនឹងថាតគាត់នេះថា next candidate maybe yeah special guest something ខ្ញុំចង់ឃើញពួកអីខ្ញុំគិតថាដូចឆ្លងកាត់ជាគណៈកម្មការនេះខ្ញុំទៅធ្វើកម្មវិធីមួយដែរដែលខ្ញុំធ្វើជាគណៈកម្មការខ្ញុំមិនដឹងថាអាបែបហ្នឹងវាពិបាកយើងក៏ចេះយើងសម្រេចចុកវាសនាមនុស្សម្នាក់ប៉ុន្តែដល់ពេលយើង look at it គាត់ត្រូវតែទទួលអាហ្នឹងដើម្បីឲ្យគាត់យល់ថាកម្រិតគាត់នៅប៉ុណ្ណេះកុំឲ្យគាត់ភ្លេចខ្លួន
ហើយមានអ្នកខ្លះទៀតគឺខ្ញុំប្រាប់គាត់ទៀតគាត់មានសមត្ថភាពគាត់ឆ្លាតគាត់ខ្លាំងប៉ុន្តែគាត់អត់មាន attitude ហើយ that attitude kill his entire career ហើយអញ្ចឹងយើងត្រូវតែ teach him a lesson ហើយដល់ពេលអញ្ចឹងយើងមកអង្គុយគិតមិនថាអូមិនស្រួលទេទៅកាត់តម្លៃគេប៉ុន្តែយើងក៏យើងចំណែនគេដែរតែគេសំណាងគេមានអ្នកប្រាប់ហ៎ត្រឹមត្រូវពេលដែលយើងធ្វើយើងមានអ្នកប្រាប់ថាណែកុំដើរផ្លូវហ្នឹងប្រយ័ត្នបើដើរបាននៅតែគ្រាន់តែថាមានបលាច្រើនកាន់ខ្វែវកាន់អីជាបលាចេញទៅកុំឲ្យមុតជើងឈាមតន់ជាប់បលានៅមុតជើងហ្នឹងគេប្រាប់ហ្នឹងអញ្ចឹងមិនថាហ្នឹងខ្ញុំចង់នឹងថា what's next for whatever you guys are doing for us យើងមានគោលបំណងច្រើននៅក្នុងក្រុមហ៊ុនរបស់យើងប៉ុន្តែយើងមិនដែលចាក់ឆ្ងាយពីប្រធានបទទេអូខេអញ្ចឹងគោលបំណងរបស់យើងនៅតែនៅក្នុងវិស័យបដិសន្តរកិច្ចដដែលបងពីព្រោះ ultimately បើបងមើលឲ្យឆ្ងាយទៅអ្វីក៏អាចជាបដិសន្តរកិច្ចដែរចាទូទៅវានៅក្នុងទាំងអស់ហ្នឹងចាចាសូម្បីតែមន្ទីរពេទ្យក៏ជាបដិសន្តរកិច្ចយើងគូឧទាហរណ៍ពីព្រោះយើងមានយើងអាចនិយាយថានៅក្នុងកន្លែង spa បដិសន្តរកិច្ចអ្នកជំនាញជាអ្នកម៉ាសានៅក្នុងពេទ្យបដិសន្តរកិច្ចអ្នកជំនាញជាគ្រូពេទ្យនៅក្នុងធនាគារបដិសន្តរកិច្ចអ្នកជំនាញជា banker អញ្ចឹងវិស័យបដិសន្តរកិច្ចគឺ is very broad គឺធំទូលំទូលាយមែនទែនចំណុចបន្ទាប់របស់ពួកយើងគឺយើងចង់ double down ពង្រឹងបន្ថែមទៅលើបដិសន្តរកិច្ចបែបខ្មែរនៅក្នុងបរិយាកោ tagline របស់យើងគឺ the ultimate experience of privilegeហើយយើងតែងតែព្យាយាម offer royal style of service ទៅកាន់អតិជនរបស់យើងចាសម្រាប់សន្តាគារយើងព្យាយាមផ្ដល់អ្វីដែលជាខ្មែរនឹងឲ្យរឹតតែបានល្អមួយកម្រិតថែមទៀតសម្រាប់វិស័យភោជនីយដ្ឋានគឺយើងនឹងព្យាយាមបន្តពង្រីកពង្រឹងបន្ថែមជាមួយនឹង brand ថ្មីថ្មី concept ថ្មីថ្មីដែលនៅក្នុងទីផ្សារมันធ្លាប់មានពីមុនមកចាខ្ញុំតែងតែជឿជាក់ទៅលើពាក្យមួយឃ្លាជាភាសាអង់គ្លេសគេនិយាយថា in the crowded world there's always room for the top ពេលខ្លះយើងតែងតែសួរខ្លួនឯងថាពេលខ្លះខ្ញុំតែងតែនិយាយជាមួយនឹងលោកប៉ាអ្នកម៉ាក់សួរទៅគាត់វិញថាកាលពីប៉ាម៉ាក់ចាប់ដើមពិបាកដូចកូនរាល់ថ្ងៃទេលោកឆ្លើយថានិយាយតាមត្រង់ពិបាកដោយសារយើងមិនមានធនធានយើងមិនបានទៅរៀនសូត្រប៉ុន្តែតាមត្រង់តែម្ដង the barrier to entry was very low បានន័យថាការចូលក្នុងទីផ្សារសម្រាប់ពួកគាត់ងាយស្រួលជាងបងដោយសារអត់មានដៃគូប្រកួតប្រជែងច្រើនអតិថិជនមិនមានតម្រូវការខ្ពស់ចាដូច្នេះចង់ធ្វើអ្វីមុំមុំគាត់អាចចូលបានបានន័យថាមានធនធានបន្តិចបន្តួចយើងអាចចាប់បានបានសម័យកាលនេះខុសពីសម័យកាលមុនច្រើនមិនមែនថាមានធនធាននៅក្នុងកណៈនេះយើងនិយាយថាថវិកាមិនមែនសន្និមត់ថាខ្ញុំមានថវិកាខ្ញុំអាចធ្វើបានទេបងត្រូវមានជាមួយនឹងចំណេះដឹងច្បាស់លាស់ទៀតបងត្រូវឲ្យឲ្យឱកាសបងត្រូវមានឱកាសត្រឹមត្រូវប៉ុន្តែឱកាសឥឡូវក៏មិនដូចមុនដែរមិនមែន10 20ឆ្នាំមុនអត់មានអ្នកណានៅក្នុងវិស័យហ្នឹងមានតែយើងធ្វើទៅដឹងតែត្រូវទេសម័យនេះបើបងនិយាយថាភោជនីយដ្ឋានឧទាហរណ៍ថាបែប fine dining បងរាប់មរៀមដៃ10អត់អស់ផងអត់ទេចាបើបងនិយាយថាដូចគ្នាសម្រាប់អាជីវកម្មបងដូចគ្នាដែរអ្នកធ្វើ content ពីមុនមានតែការខ្ញុំស្គាល់បងមានតែបងប្រហែលអ្នកខ្ញុំអាចរាប់អស់នៅក្នុងមរៀមដៃ10ចាប៉ុន្តែឥឡូវរាប់អត់អស់ទេដូច្នេះបានន័យថានៅពេលណាដែលស្ថានភាពទីផ្សាររឹតតែមានការចង្អៀត
មិនមែនថាអត់ឱកាសទេប៉ុន្តែឱកាសនៅសល់សម្រាប់តែ the best of the best តែប៉ុណ្ណោះចាយល់ជាពាក្យឃ្លាមួយដែលខ្ញុំតែងតែយកមកប្រាប់ខ្លួនឯងថាបើចង់ចូលទីផ្សារនៅក្នុងរដូវកាលនេះត្រូវគិតឲ្យបានគ្រប់ជ្រុងជ្រោយមុននឹងយើងចូលទៅក្នុងទីផ្សារពីព្រោះ there's only room for the top now ខ្ញុំគ្រប់ត្រពាក្យហ្នឹងចាហើយខ្ញុំក៏សប្បាយចិត្តបន្តិចតួចដែរហើយក៏រៀងប្របាក់ចិត្តតួចដែរសម្រាប់អ្នកដែលគាត់ខាត់បងប៉ុន្តែខ្ញុំគិតថាវាល្មមដល់ពេលហើយដែលយើងត្រូវឲ្យ credit ទៅកាន់អ្នកដែលគាត់មានសមត្ថភាពហើយក៏ជាពេលវេលាមួយដ៏ល្អដែរសម្រាប់អ្នកដែលគាត់មានសមត្ថភាពចេញមុខដូចអ្វីដែលចេះស៊ីបានធ្វើអញ្ចឹងគួរតែចេញមុខដោយសារមិនថាយើងខ្វះខាតទេយើងគួរតែឈប់និយាយពាក្យថាយើងអត់មាននេះអត់មាននោះយើងមានតែយើងអត់ធ្វើហើយខ្លះទៀតយើងចង់ធ្វើតែគេអត់ជំរុញអាហ្នឹងក៏យើងត្រូវការដែលជំរុញតាមមួយម៉ាត់ទៅថាអងធ្វើទៅចាំជួយមើលឲ្យ feedback អាហ្នឹងក៏វាជាចំណុចមួយដែលជំរុញយើងធ្វើដែរណាហើយអ្វីដែលសង្កេតមើលឃើញមួយទៀតនោះគឺមួយចំនួនគាត់អត់ចេះឲ្យ feedback ទៅគេ feedback មិនចាំបាច់តាភាសាអវិជ្ជមាននេះវាអាចជាភាសាលើកទឹកចិត្តតែវាបរៀនម្នាក់ហ្នឹងឲ្យគាត់យល់ពីកម្រិតផងគាត់ដែរពោះឥឡូវយើងទៅលបយើងខ្លះគឺគាត់ថាมันល្អហេតុអី correct បើយើងថាអូនេះខ្ញុំចង់បើសិនជាបានបែបនេះប្រហែលជាអាចភាសាជើងមុនមកទៅតែប៉ុណ្្នឹងគេយល់ឲ្យថាអូយើងផ្លិចអាហ្នឹងមែនអញ្ចឹងណាចង់បានថាបើវាសតដូចខ្ញុំធ្វើ podcasting មកគឺអ្នកដែលគាត់ drive show ខ្ញុំឲ្យកាន់តែផ្លាស់ប្ដូរទៅល្អជាងមុនទៅល្អជាងមុនទៅសម្រាប់អ្នកដែលគាត់ស្ដាប់ហ្នឹងគឺ audience ខ្ញុំទេគឺខ្ញុំស្ដាប់ពួកគាត់ប៉ុន្តែខ្ញុំក៏ប្រាប់ពួកគាត់ដែរខ្ញុំមិនមែនស្ដាប់អ្នកឯងភ្លាមទេដោយសាររបស់ទាំងអស់នេះវាចំណាយលុយដូចមកថតនៅខេតអញ្ចឹងចាខ្ញុំត្រូវគិតទាំងអស់ថាតើខ្ញុំចំណាយទៅណាទៅណាដោយលោកមុនអញ្ចឹងខ្ញុំមកថតនៅមន្ទីរពេទ្យកម្លាំងក៏ខ្ញុំតាក់ទងទៅបត់ហើយខ្ញុំអត់មាន plan ថាខ្ញុំតាក់តងតែខ្ញុំគិតថា I was willing to spend my own pocket money just to donate money ចា and then to raise money to donate ហើយខ្ញុំគិតថាអេអត់ត្រូវទេយើងទៅ raise fund យើងជិញលុយខ្លួនឯងទៅតែបើសិនយើងសួរអ្នកដែលយើងស្គាល់ដៃគូយើងស្គាល់ឬគាត់ជួយ support នេះទៅវិញទៅមកច្រើនអ្នកនរគ្នាហើយ message ខ្ញុំកដាយប់ហើយរីមកខ្ញុំហាត់ប្រាប់សៀកយើងអត់លុយទេយើងតែធ្វើបន់បានបន់អ្នកគ្នាអានឹងចង់បានថាពេលខ្លះ just that you know you need to do what you think is right correct hey there's no wrong or right to this right អញ្ចឹងខ្ញុំសម្រាប់ខ្ញុំក្នុង episode នេះសម្រាប់ audience ខ្ញុំមិនដឹងសម្រាប់ខ្ញុំរៀនបានច្រើនហើយខ្ញុំ surprise មែនតើដែលJesse ហ៊ាន open ដល់ពលមានមួយចំនួនដែលខ្ញុំគិតថាមិនសូវបានមានឱកាសឲ្យអ្នកដតីគាត់ឮក្រៅពីបុគ្គលិកក្រុមហ៊ុនយើងហើយខ្ញុំសង្ឃឹមថាពួកគាត់ឲ្យគាត់ស្ដាប់គាត់បានរៀនរបស់ដែលមានប្រយោជន៍ទៅលើអាជីវកម្មផងគាត់ហើយដូចយើងនិយាយតាំងពីដើមចឹងអាណាមិនល្អមិនស្ដាប់ទេប៉ុន្តែខ្ញុំគិតមើលទៅបើគាត់អង្គុយចាប់កំហុសនឹងមានបើអង្គុយចាប់កំហុសទោះជារបស់នឹងល្អប៉ុណ្ណាក៏ដោយគាត់ត្រូវតែមានកំហុសដែរអញ្ចឹងសង្ឃឹមតែអ្នកដែលគាត់ស្ដាប់គាត់បានរៀនអ្វីដែលថ្មីតើទៅជាមួយអាជីវកម្មផ្នែកនេះហើយ there will be more when you do chef I want to do more at the kitchen with you so you talk you know you cooking and then I ask you question that would be fun too ពួកខ្ញុំព្យាយាមធ្វើ a podcast នឹងឲ្យ change environment ម្ដងតិចដែរសួរពួកខ្ញុំត្រូវប្រសមខ្លួនឯងពួកយើងជា host យើងត្រូវ comfortable ដែរត្រឹមត្រូវប៉ុន្តែខ្ញុំគាត់ថានេះគឺជា show មួយដែលខ្ញុំសប្បាយចិត្តខ្លាំងដែលខ្ញុំចេញមកខាងក្រៅនោះខ្ញុំអត់សូវ feel pressure ខ្លាំងហើយអរគុណមែនតើសង្ឃឹមថាយើងនឹងបានឃើញអ្វីដែលថ្មីថ្មីបន្តទៀតសម្រាប់អ្នកទាំងអស់គ្នា
អាចស្វែងយល់ថែមបានពី internal type group យកជាប់មាត់Innotality Group ហើយពង Ox Club ចាំខ្ញុំ tag business គាត់នៅខាងក្រោមព្រោះថា podcast ខ្ញុំអត់ទទួល sponsor ក៏ប៉ុន្តែខ្ញុំ promote ភ្ញៀវអញ្ចឹងដល់ភ្ញៀវគាត់មាន business អីគឺយើងទៅ promote គាត់ហើយ promote ហ្នឹងគឺមិន promote អីគឺ promote ឲ្យអ្នកទាំងអស់គ្នាស្វែងយល់ពីគាត់ឲ្យបានច្រើនហើយអធិស្ឋានផងបើសិនជាមានកន្លែងណាមួយដែលលើសលួសហើយមុនទៅចេះស៊ីមានអីផ្ដាំផ្ញើទៅអ្នកស្ដាប់អ្នកអីអត់អូអរគុណច្រើនបងសម្រាប់ពេលវេលាខ្ញុំពិតជា honored ពិតជាមានកិត្តិយសដែលបានមកអង្គុយជជែកពិភាក្សាជាមួយបងនៅក្នុង episode session នេះតាមក៏ពិតខ្ញុំជាមួយនឹងបងផ្ទាល់តែម្ដងជាពួកម៉ាក់តែអរិយកាលច្រើនឆ្នាំមកហើយហើយបងក៏ very close ជាមួយនឹងគ្រួសាររបស់ខ្ញុំដូចគ្នាតាមពីម៉ាក់តាឡើងដែរចាអញ្ចឹងថ្ងៃនេះសប្បាយចិត្តដែលមានឱកាសនៅក្នុងការបានមកជជែកវិញ្ញាជាមួយបងនិយាយតាមត្រង់ agree to do this only because it's you too oh wow yeah I know ហើយក៏ខ្ញុំក៏សប្បាយចិត្តដែរព្រោះយើងណាត់គ្នាជួបគ្នាចា like off screen ហ្នឹងតែដល់ពេលជួបគ្នាជជែកគ្នាទៅហើយណាមួយជិះផងទេខ្ញុំក៏ថាអ្វីដែល Jesse មានចៃរំលែកទៅវាប្រយោជន៍ដល់ក្មេងៗច្រើនចាខ្ញុំគាត់ថាចាស់គាត់អាចនឹងទាញយកបានបើសិនជាគាត់បើកចិត្តចាគាត់សម្រាប់ក្មេងៗខ្ញុំចង់នេះខ្ញុំបដៅអូឌីនខ្ញុំមកប្រិមិត្តខ្ញុំមកស្ដាប់ព្រោះរបស់នេះតោះចូលរៀនមិនបានលឺចាហ្នឹងហើយចំពោះខ្ញុំក៏សូមអរគុណទៅដល់បងប្អូនទស្សនិកជនទាំងអស់កន្លងមកដែលគាត់តែងតែគ្រប់គ្រងទៅលើអាជីវកម្មរបស់ក្រុមហ៊ុន Innotality តែម្ដងតាំងពីសូមរីរ៉ាប់តិចមកដាក់ចាតាំងចង់ដឹងដែរនេះតាំងពីសន្តាគារបូរីអង្គរសន្តាគារ Lotus Blanc The Twist Hostel ចាមូទីតាស្ប៉ារបស់យើងយើងមានអាកុង Bakery and Cafe យើងមាន Siso Bakery នៅភ្នំពេញចឹងនៅភ្នំពេញយើងមានអាកុងយើងមាន Siso យើងមាន Ox Club Restaurant យើងមានពងចាហើយយើងក៏មាន Heritage Walk យើងមាន Hashi យើងមានតាមួយើងមានអាកាយើងមានបូ22លក្ខនឹងលក្ខទៀតដែរអញ្ចឹងអរគុណច្រើនទៅដល់អតិថិជនដែលកន្លងមកអរគុណអតិថិជនកន្លងមកដែលគាត់តែងតែគ្រប់គ្រងនិងជឿជាក់ទៅលើសេវាកម្មរបស់ក្រុមហ៊ុន Innotality អ្វីជាចំណុចបន្ទាប់របស់យើងគឺយើងព្យាយាមផ្ដោតទៅលើសេវាកម្មបែបខ្មែរជាមួយនឹងភូមិបុរាណអត់បានចែករំលែកជាមួយបងយើងមានសមិទ្ធផលថ្មីរបស់យើងមួយដែលយើងហៅថាភូមិបុរាណដែលរាល់ថ្ងៃនេះយើងឃើញថាមានចំណាប់អារម្មណ៍ច្រើននៅលើប្រព័ន្ធ social media ឃើញគាត់ចាប់អារម្មណ៍ច្រើនគឺយើងព្យាយាមយកអ្វីដែលជាខ្មែរតែយកមកកែច្នៃឲ្យភ្ញៀវទេសចរនិងភ្ញៀវជាតិគាត់អាចឃើញថាមកលេងសៀមរាបមកលេងប្រទេសខ្មែរមិនមែនមើលបានតែអប្សរាទេគាត់អាចមើលពីរបៀបប្រជាជនខ្មែរចំនួនដើមរស់នៅបានដូចគ្នាចាចាអញ្ចឹងអរគុណអតិជនទាំងអស់សម្រាប់ការផ្ដល់ឱកាសឲ្យពួកនាងខ្ញុំពួកយើងខ្ញុំធ្វើអ្វីដែលពួកខ្ញុំស្រឡាញ់ពីព្រោះវិស័យបដិសណ្ឋារកិច្ចនេះគឺជាវិស័យមួយដែលស្ថិតនៅក្នុងបេះដូងរបស់ពួកខ្ញុំរាល់ថ្ងៃដោយសារតែមានការគ្រប់គ្រងពីអតិថិជនពួកយើងមិនដែលគិតថាយើងមកធ្វើការទេយើងបើកភ្នែកមកយើងធ្វើអ្វីដែលយើងស្រឡាញ់អញ្ចឹងយើងធ្វើចេញពីចិត្តតែម្ដងហើយក៏សង្ឃឹមថាអតិថិជនទាំងអស់នឹងផ្ដល់ឱកាសដើម្បីឲ្យពួកយើងអាច
ពង្រីកនិងពង្រឹងបន្ថែមហើយនឹងនាំចូលមកអ្វីដែលថ្មីថ្មីបន្ថែមទៀតសម្រាប់ទីផ្សារជាតិរបស់យើងផងដែរចា៎បាទអូខេអរគុណច្រើនចេស៊ីជាមួយនឹងការចូលរួមហើយអ្នកទាំងអស់គ្នាដែលបានស្ដាប់អធិស្ឋានបើសិនជាមានកន្លែងណាមួយលលួសជួបគ្នានៅវគ្គក្រោយទៀតបាទកម្មវិធីយើងគឺអត់ផ្លូវការយើងអត់ញញើច្រើនបាទអរគុណច្រើនបាទជំរាបលាបាទបាយបាយ2:00 ម៉ោង